ខ្ញុំបត់ស្អីហ្នឹង ចាសូមដល់លោកគ្រូប៉ែថ្ងៃនេះប្រធានបទអីគេលោកគ្រូយើងចែកគ្នាមុនហ្នឹង មុនហ្នឹងចឹងអឺនិយាយទៅដោយសារតែមួយរយៈនេះលោកគ្រូមានការដើរលេងវាលស្រែក៏មានលោកគ្រូច្រៀងក៏មានចឹងហើយបងប្អូនមហាជនមួយចំនួនគាត់ឆ្ងល់ថាអឺធម៌ក៏សំដែងហើយច្រៀងក៏ច្រៀងហើយអញ្ចឹងណាគាត់ឃើញថាជីវិតដូចប្រជាពលរដ្ឋសាមញ្ញដែរអញ្ចឹងហើយក៏សិរិតកាសរាត្រីនេះចង់ឲ្យលោកគ្រូជួយបកស្រាយដើម្បីបញ្យល់ដល់ពុទ្ធបរិស័ទទាំងឡាយឲ្យបានជាក់ច្បាស់នៅថាដូចម្ដេចថាការរស់នៅប្រចាំថ្ងៃដោយមានព្រះធម៌ជាទីពឹងលោកគ្រូ អាហ្នឹងមានខ្ញុំសួរវិញខ្ញុំឆ្ងល់ដែរថាការយកធម៌មកដាក់ក្នុងជីវិតហ្នឹងឲ្យរស់មិនឲ្យរស់វាមិន បាទអញ្ចឹងហើយបានកន្លែងហ្នឹងការគិតឃើញរបស់ខ្ញុំខ្ញុំគិតថាដោយសារតែឲ្យមានកម្លៀតគ្នារវាងអ្នកយល់ពធហើយនិងអ្នកអត់បានសិក្សានៅពធណាគ្រូកម្លៀតឆ្ងាយពីគ្នាអញ្ចឹងហើយធ្វើឲ្យពេលខ្លះការសាកសួរឬក៏ដោយសារតែឃ្លាតឆ្ងាយពីគ្នាហ្នឹងបានគេចង់បែងចែកថាបើគ្រូធម៌ត្រូវតែកុំឲ្យមានប្រពន្ធមានកូនឬក៏កុំឲ្យមានច្រៀងអីដូចអ្នកដែលមិនរៀនធម៌អញ្ចឹងគ្រូដោយសារតែមានការបែងចែកវណ្ណៈហ្នឹងហើយបានតែការប្រជ្រៀតចូលនៃធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងវាចង្អៀតនៅក្នុងស្រុកយើងគ្រូបាទអញ្ចឹងទៅវាអត់មានទលំទលាយទេអញ្ចឹងក្រោយពីការសិក្សាមកខ្ញុំយល់ឃើញថាជាទូទៅគ្រប់មនុស្សទាំងអស់មិនថាជនជាតិណាជនជាតិណាទេកើតមកហ្នឹងគឺមានជំងឺរួចស្រេចហើយវាចែកចេញជាពីរជំងឺផ្លូវកាយនិងជំងឺផ្លូវចិត្តបាទហើយជាទូទៅយើងមើលឃើញតែជំងឺផ្លូវកាយឯងពេលដែលករណីមានបដាសាយឬក៏មានជំងឺអីផ្សេងផ្សេងហ្នឹងគឺយកកូនទៅពេទ្យដើម្បីធ្វើការព្យាបាលក៏ប៉ុន្តែគាត់អត់ទាន់បានយល់ថាគណៈពេលដែលកូនកើតមកហ្នឹងគឺកូនមានជំងឺហើយគឺជំងឺផ្លូវចិត្តជំងឺផ្លូវចិត្តក្នុងទីនេះមិនមែនសំដៅទៅលើទៅមនុស្សហ្នឹងគាត់អត់គ្រប់លក្ខណៈថាសតិគាត់មិនគ្រប់ដើរកវីអាវឬក៏ដើរស្រាតដើរគប់គេគប់ឯងឬក៏ដើរដេកតាមផ្លូវហូបចំណីអាហារតាមធុងសម្រាមអីបានយើងហៅថាមនុស្សដែលឈឺជំងឺផ្លូវចិត្តទេអញ្ចឹងគ្រាន់តែកើតអញ្ចឹងជំងឺផ្លូវចិត្តក្នុងទីនេះសំដៅទៅដល់អកុសលចិត្ត12អញ្ចឹងបុគ្គលដែលមានអកុសលចិត្ត12កំពុងប្រកបហ្នឹងគឺមនុស្សហ្នឹងកំពុងតែឈឺហើយតែឈឺផ្លូវចិត្តដែលគណៈឈឺនេះគឺបុគ្គលដ៏ច្រើនដែលមិនបានយល់អញ្ចឹងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនេះតាមដែលខ្ញុំសិក្សាមកគឺខ្ញុំយល់ថាគួរណាស់តែរៀនតាំងពីកើតមកម្លេះគ្រូតែដោយសារតែក្មេងកើតមកវាអត់មានអីដូចថាកម្លៀតឆ្ងាយពេកអញ្ចឹងអត់ប្រជ្រៀតណាតាមពិតត្រូវប្រជ្រៀតឲ្យមានទុនធម្មតាទុនទៅអានបល័យរបស់ព្រះសម្មាសម្ពុទ្ធបានគឺមិនកាក់ខៈកៈខៈងាកលោកគ្រូឲ្យយល់តាំងពីទូចហ្នឹងទៅដើម្បីជាជាជាស្ពានមួយចំពោះអ្នកដែលមានឧបនិស្ស័យផ្នែកធម៌របស់ព្រះអង្គហ្នឹងមានឧបនិស្ស័យគឺអាចនឹងរៀនបាននៅចំណុចហ្នឹងតែម្ដងហើយដោយសារតែការចែកកម្លៀតគ្នាឆ្ងាយហ្នឹងហើយបានចាស់ចាស់ពីដើមដល់យូរលង់ណាស់មកហើយនោះថាទៅតែចាស់បានរៀនធម៌អាយុប៉ុណ្ណឹងមិនទាន់ដល់ពេលរៀនទេតាមពិតទៅធម៌ហ្នឹងគឺជាឱសថទឹកហើយក៏ជាប្រព័ន្ធការពារដ៏ពិសេសមិនត្រឹមតែឱសថទេណាដើរតួជាប្រព័ន្ធការពារទៀតអញ្ចឹងមិនបានខ្ញុំយល់ឃើញថាជាឱសថទឹកហើយជាប្រព័ន្ធការពារទៀតអញ្ចឹងគណៈដែលក្មេងកើតមកគឺមានអីមោហៈទោសៈលោភៈហើយស្រេចដោយមិនដឹងខ្លួនហើយគណៈនៅពេលដែលបានសិក្សានៅព្រះធម៌ហ្នឹងយ៉ាងស៊ីជម្រៅហើយដឹងនៅសភាវៈធម៌តាមសេចក្តីពិតណាគឺតួចិត្តចេតសិកហ្នឹងគឺជាពិសេសចេតសិកលោកគ្រូធ្វើការខ្លួនឯងអូតូម៉ាទិកតែម្ដងឧទាហរណ៍ថាយើងឈឺយើងក្តៅខ្លួនគណៈពេលយើងក្តៅខ្លួនយើងលេបថ្នាំតែគណៈដែលពេលយើងលេបថ្នាំហ្នឹងមិនមែនតួយើងលេបហ្នឹងធ្វើទៅជាអីវាជាហេតុដោយសារយើងលេបដែរនិយាយពីហ្នឹងឡើយហ្នឹងលោកគ្រូដោយសារយើងលេបចូលទៅដែរបើយើងអត់លេបក៏វាអត់បានដល់ចូលដែរតែអាតួចូលទៅធ្វើការឲ្យត្រជាក់ហ្នឹងមិនមែនយើងអ្នកទៅបញ្ជាទេគឺថ្នាំអ្នកធ្វើការខ្លួនវាអ អញ្ចឹងការរៀនពធដូចគ្នាគណៈរៀនឲ្យដឹងនៅសភាវៈធម៌តាមសេចក្តីពិតថាអ្វីកំពុងប្រកបអញ្ចឹងបានថាយកសតិប្បដ្ឋាននេះគឺសំខាន់ណាគ្រូជាផ្លូវឯកអញ្ចឹងកាលណារលឹកដឹងទៅគឺចេតសិកវាធ្វើការខ្លួនវាហើយអញ្ចឹងធ្វើការខ្លួនវាប្រសោតជាក់ស្ដែងខ្ញុំអ្នកសិក្សាបានតិចតួចដែរដោយសារតែការសិក្សានៅវធនេះគឺគ្មានបំណងណាមួយទាំងរៀនធម៌ទៅដើម្បីលះអបាយមុខផ្សេងផ្សេងណាគ្រូអត់ទេអត់បានអញ្ចឹងទេអត់មានផ្គងចិត្តទៅทั้งរៀនធម៌ដើម្បីលះនៅអបាយមុខដូចជាជុលមន់ជុលអីអញ្ចឹងគ្រូអត់បានអត់បានផ្គងចិត្តទេដល់រៀនទៅវាធ្វើការខ្លួនឯងដូចថ្នាំលេបចឹងមែនទៅជាស្រាពីមុនហូបដែរនឹងមកកំប៉ុងអីចឹងទៅគេឯងទល់ភ្លឺអញ្ចឹងទៅក៏បានដែរដូចថាមកកំប៉ុងលើកដាក់លើកដាក់ចឹងណាបាទហើយដល់ទៅពេលយូរទៅវាលះឯងតែហ្មងណាអាហ្នឹងណាវាចឹងអត់បានបាទអត់បានផ្គងទុកទេអត់បានផ្គងចិត្តទេហ្នឹងគឺជាការពិតហើយអញ្ចឹងហើយតើកាលណាយើងមាន ខ្ញុំគាត់តែជ្រាបតំណឹងតិចដែលទិសដៅនៃពធដែលព្រះអង្គបរិញ្ញាហ្នឹងគឺដើម្បីលះអកុសលនឹងឯងមែនទេ បាទលោកគ្រូ ហ្នឹងហើយអឺការរៀននៅពុទ្ធវចនៈហ្នឹងវាជាបរិយ័តហ្នឹងមែនទេ បាទ ហ្នឹងទល់អាគណៈពេលដែលយល់ច្បាស់ថាអាតួអបាយមុខឬក៏ការដែលធ្វើឲ្យសត្វមានទុក្ខជាដើមហ្នឹងវាជាអំពើអកុសលវាចូលទៅយល់ច្បាស់អញ្ចឹងហើយក៏លះទៅនឹងចាត់ទុកជាកិច្ចបដិបត្តិបានទេអានោះបងមានបានទៅធ្វើអីឬក៏តួកុសលដែលវាកើតឡើងទៅលះអានោះ អត់ជួសំណួរគ្រូ ជាធម្មតាយើងវានៅជាប់ខ្ទាស់គ្នារាល់ថ្ងៃហ្នឹងរៀនមិនប្រតិបត្តិរៀនមិនប្រតិបត្តិហ្នឹងណា បាទលោកគ្រូ ចុះបងអូនគ្រាន់តែរៀនឲ្យអត់ប្រតិបត្តិលះបានឬក៏វាមានកិច្ចប្រតិបត្តិនៅក្នុងនឹងដែរបានលះបាននោះ អឺនិយាយទៅឧទាហរណ៍ឧទាហរណ៍ថាសិល5ចុះលោកគ្រូសិល5យើងដឹងហើយថាតួមិនសម្លាប់បើសិនមកយើងសូត្រថាបាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិគណៈយើងសូត្រប៉ុណ្ណឹងបន្ទាប់ពីយើងសូត្រហើយតែយើងនៅតែសម្លាប់សត្វដែរអញ្ចឹងអត់អត់ឡែងហ្នឹងមានន័យថាបរិយ័តមានតែបដិបត្តិអត់ទេក៏ប៉ុន្តែគណៈពេលដែលយើងរួមទាំងសូត្រផងរួមទាំងយើងមិនសម្លាប់សត្វផងកន្លែងហ្នឹងហើយជាបដិបត្តិលោកគ្រូហើយអឺនិយាយទៅកន្លែងហ្នឹងគឺខ្ញុំចាប់អារម្មណ៍ពិសេសដែលលោកគ្រូថាអឺបរិយ័តជាជាបច្ច័យឲ្យបរិយ័តជាបច្ច័យបដិបត្តិបដិបត្តិជាបច្ច័យបដិវេតអញ្ចឹងខណៈនៅពេលដែលការរលឹកដឹងនៅសភាវធម៌តាមសេចក្តីពិតថាអ្វីទៅជាកុសលអ្វីទៅជាអកុសលនេះកន្លែងហ្នឹងបញ្ជាក់ឃើញថាវាធ្វើការខ្លួនឯងមែនលោកគ្រូវាលះទៅណា ដល់អកុសលវាចូលទៅលះអញ្ចឹងវាជាការលះដោយនរណាបង្កប់បញ្ជាឬក៏ដោយសារហិរិហ្នឹងវាកើតមកឲ្យលះដោយមិនស្ដាយ វាសភាវៈហ្នឹងវាលះដោយខ្លួនវាលោកគ្រូហិរិអតបៈហ្នឹងគឺលះដោយខ្លួនអូតូម៉ាទិកបាទអញ្ចឹងអត់បានផ្គងចិត្តទេមិនបានផ្គងចិត្តថាងអឺសិក្សាឲ្យបានទៅបដិបត្តិអីអត់បានគំនិតអញ្ចឹងទេគាត់ថាគាត់ថាការសិក្សាដោយត្រូវហ្នឹងហើយការរលឹកដឹងនៅសភាវៈដែលប្រព្រឹត្តតែអ្វីកំពុងមកគាត់ប្រព្រឹត្តទៅតាមរយៈទ្វា6លោកគ្រូគាត់ដឹងអញ្ចឹងថានេះកុសលនេះអកុសលដល់រលឹកដឹងអញ្ចឹងទៅហិរិអតបៈគឺវាមានឯងហ្មងបាទអូតូបាទអត់បានគងទុកទេអត់បានមានកម្រងទុកមុនទេអញ្ចឹងដោយសារតែការសិក្សាយ៉ាងត្រឹមត្រូវទៅតាមមាគ៌ារបស់ព្រះអង្គទៅឃើញថាវាលះអញ្ចឹងមែនបាទហើយការនិយាយនេះមិនមែនជាប្រម៉ូទអីទេគឺគ្រាន់តែគឺជាការចែករំលែកលោកគ្រូដូចថាខ្ញុំសិក្សាទៅបានអីគឺចង់ចែករំលែកអ្នកដែលមានឧបនិស្ស័យជាមួយនឹងធម៌ព្រះអង្គហ្នឹងឲ្យយល់អញ្ចឹងដែរអញ្ចឹងបានខ្ញុំថាឱសថពធជាឱសថផងជាប្រព័ន្ធការពារផងអញ្ចឹងជាឱសថហ្នឹងមិនគណៈនៅពេលដែលមានទោសៈលោភៈកើតកាលណាដែលសភាវធម៌រលឹកដឹងតាមសេចក្តីពិតហ្នឹងគឺវាជួយព្យាបាលនៅគណៈពេលហ្នឹងតែម្ដងលោកគ្រូមានន័យថាគណៈដែលមានអារម្មណ៍ណាមួយដែលមកភ្ញូចឲ្យមានទោសៈឬក៏លោភៈកើតហ្នឹងអញ្ចឹងសតិរលឹកដឹងភ្លាមទៅគឺគណៈហ្នឹងទោសៈមែនលោភៈមែនតែតែមកកំសួលហ្នឹងគ្រូមកកំសួលហ្នឹងទៀតតមកអឺវានឹងថយមកវិញហោនៅពេលដែលការរលឹករឿយរឿយទៅហើយហេតុអីបានខ្ញុំថាជាប្រព័ន្ធការពារឧទាហរណ៍ដូចឥឡូវអញ្ចឹងយើងជួបគ្រោះមហន្តរាយអីមួយអញ្ចឹងសួរថាពេលដែលយើងមានទុក្ខធ្ងន់ធ្ងរបានយើងទៅរៀនពធពេលហ្នឹងអត់តទេលោកគ្រូហាក់បីដូចជាឆ្លងរោគហើយបានចាក់វ៉ាក់សាំងក្រោយអញ្ចឹងអញ្ចឹងបានខ្ញុំថារៀនពធតាំងពីក្មេងទៅគឺល្អបំផុតហើយ ទី1ជួយព្យាបាលជំងឺប្រចាំថ្ងៃទោសៈលោភៈទោសៈលោភៈហ្នឹងជួយព្យាបាលកន្លែងហ្នឹងផងហើយនឹងពេលដែលខ្លួនមានគ្រោះធ្ងន់ដូចជាឪពុកម្ដាយស្លាប់កូនស្លាប់ ប្រពន្ធប្តីស្លាប់ឬក៏ជួបគ្រោះមហន្តរាយដូចជាជួយដីជួយអីចឹងលោកគ្រូអញ្ចឹងគឺជាធម៌មួយដ៏សំខាន់កន្លែងហ្នឹងបានខ្ញុំឃើញថាជាថ្នាំផងជាប្រព័ន្ធការពារផងសំខាន់បំផុតហើយអឺមនុស្សយើងឈឺហើយមិនដឹងថាខ្លួនឈឺលោកគ្រូរាល់ថ្ងៃហ្នឹងណាមិនដឹងខ្លួនឈឺហើយជាទូទៅគឺតែអកុសលចិត្តហ្នឹងគឺឈឺហើយបាទកន្លែងហ្នឹងហើយខ្ញុំក៏ចង់ចែករំលែកតទៅនឹងការសិក្សានៅវធហ្នឹងបងប្អូនអ្នករៀននៅអភិធម្មឬក៏បរមត្ថធម៌ចិត្តចេតសិករូបទាំងឡាយអឺអឺអ្វីដែលខ្ញុំសិក្សាបានមកនេះគឺអឺយល់ឃើញថាកន្លែងកម្មផលហ្នឹងគ្រូកន្លែងកម្មផលហ្នឹងដោយសារតែដើម្បីឲ្យយល់កន្លែងកម្មផលហ្នឹងច្បាស់គឺយើងសិក្សានៅកាមាវចរៈ54បាទអញ្ចឹងត្រូវយល់ថាកន្លែងនេះបើសិនបើបងប្អូនដែលសិក្សានៅចិត្តចេតសិកហើយហ្នឹងគឺអាចនឹងស្ដាប់បានដោយងាយកាមាវចរៈចិត្ត54ហ្នឹងឥឡូវលោកប្រធានបទមិញចង់ឲ្យបន្ថែមសិនកុំមកទៅមុខទៀតកន្លែងសិក្សាពធហ្នឹងពីក្មេងមកហ្នឹងល្អបំផុតហើយពជាតាំងពីទូចមកតែម្ដងហើយវាជាតួនាទីជាថ្នាំផងជាប្រព័ន្ធការពារផងអញ្ចឹងលោកឥឡូវខ្ញុំឡើយហ្នឹងខ្ញុំចប់ហើយឥឡូវអស់បងស្រីមានតិយោបល់អីនេះកាងទៅបងមិញលោកគ្រូពេទ្យលើកឡើងជាថ្នាំជាបាផងនិងជាប្រព័ន្ធការពារផងអញ្ចឹងហ៎លោកគ្រូចាតែចង់ឲ្យលោកគ្រូជួយបកស្រាយទីប្រព័ន្ធការពារហ្នឹងរបៀបម៉េចវិញមិញដូចជាអត់តន់ក្បោះក្បាយហ្នឹងហើយចាអញ្ចឹងសូមលោកគ្រូជួយបន្ថែមតិចដើម្បីឲ្យបងប្អូនយើងបានទទួលការចែករំលែកពីលោកគ្រូកាន់តែច្បាស់បន្ថែមទៀតថ្ងៃនេះចង់ឲ្យគ្រូពេទ្យនិយាយច្រើនតិចនឹងប្រព័ន្ធការពារដូចអភិនហបច្ចវេកណៈ5អីចឹងសើប្រព័ន្ធការពារនោះដូចចាណាថាជារាធម្មោមហិចរាំងអនតីតោជាដើមអាត្មាអញគង់តែចាស់ទោះបីឥឡូវមិនតន់ចាស់គង់តែចាស់គង់តែចាស់អញ្ចឹងវាមិនបានខ្វល់ខ្វាយរឿងចាស់ហ្នឹងទេយើងវាមិនចង់ពីក្មេងវាត្រូវចាស់អញ្ចឹងដល់ចាស់មកដល់មានព្រួយអីទៅដេខ្ជិបអីចាមែនណាចាហ្នឹងឈឺអញ្ចឹងដែរយើងថែរក្សាសុខភាពប៉ុន្តែកុំភ្លេចថាឈឺហ្នឹងវាមិនមែនទៅឈឺគល់ដូងឈឺរូបកាយយើងហ្នឹងឯងគង់តែមានជំងឺជាធម្មតាបើមិនឈឺនេះឈឺនោះមានអីឈឺហ្នឹងមានថ្មិញឈឺថ្មិញហ្នឹងឯងព្យាយាមថែក៏ដោយណែហ្នឹងពិចារណារឿយៗយ៉ាងឯងដូចជាការពារហ្នឹងឯងចានឹងយើងលើកតាមលក្ខណៈប្រសូតអញ្ចឹងណាលក្ខណៈប្រសូតដូចថាអ្នកដែលសិក្សាមុំហ្នឹងក៏អាចពិចារណាបានអាត្មាអញគង់តែស្លាប់វាមិនអាចកន្លងសេចក្តីស្លាប់បានទេប៉ិនកុំថាពាក្យប៉ុណ្្នឹងយល់បើយល់មិនមែនទៅរកគ្រូលើកចុះលើកឡើងទេពាក្យប៉ុណ្្នឹងស្ដាប់ទៅងាប់អាពាក្យហ្នឹងអញចេះដែរចេះដោយអីចេះដោយអាគិតដោយគំនិតទិដ្ឋិហ្នឹងបាទហ្នឹងហើយអញ្ចឹងដែលប្រើពាក្យថាអាត្មាអញគង់តែហ្នឹងគឺគ្រាន់តែកុំឲ្យច្រឡំមួយអ្នកដតីទេប៉ុន្តែបើយល់ដល់សភាវៈមែនទេតែខណ្ឌហ្នឹងខណ្ឌហ្នឹងវាគង់តែទ្រុឌទ្រោមខណ្ឌហ្នឹងវាគង់តែបែកធ្លាយចេះហ្នឹងហើយប៉ុន្តែថានិយាយខណ្ឌអញ្ចឹងវាមិនដឹងស្ដាប់ថាម៉េចក៏មាននិយាយថាអាត្មាអញនឹងត្មងទៅអញ្ចឹងពាក្យថាអាត្មាអញគឺជំនួសឲ្យខណ្ឌ5ហ្នឹងឯងចាហើយបើយល់ថាវាធម្មតាពាក្យថាធម្មមុំហិកន្លែងហ្នឹងប្រែថាធម្មតាហើយមនុស្សដែលចូលទៅដល់អាសភាវៈធម្មតាហើយមានភ័យព្រួយអីទៅរយណាលើករាសីមរាសីឬក៏បន្តអាយុស្អីទៀតគេអត់ទេអត់ទេអញ្ចឹងបានពាក្យទាំងអស់ហ្នឹងពាក្យរបស់ពុទ្ធហ្នឹងក្រោយពីរៀនហើយត្រូវសង្កេតពិនិត្យអត្ថន័យទៀតឃើញអាស្ដាប់ហើយត្រូវស្វាត់ជាយស្វាត់ជាយហើយត្រូវត្រួតត្រងត្រួតត្រងហើយត្រូវសង្កេតអត្ថន័យចាដោយការសិក្សាបន្ថែមដោយការសន្ទនារាល់ថ្ងៃនោះចាហ្នឹងហើយអចាណារឿយៗហ្នឹងគឺធัวការពារហើយនោះចាបន្តិចទៀតវាចាស់មកដល់ដល់ពេលចាស់មកដល់អឺធัวហ្នឹងគិតយូរហើយថាវាគង់តែចាស់ឥឡូវចាស់មែនណាអាឈឺអញ្ចឹងដែរចាគិតតាំងពីមិនតាន់ឈឺមែនឥឡូវវាឈឺមែនមិនមែនឈឺព្រោះគិតទេណាចាគាត់ថាអ្វីដែលគិតត្រៀមទុកហ្នឹងវាមកដល់ហើយ ស្លាប់មកដល់មែនពេលទៀតទៅពេទ្យប្រាប់ថានៅសល់ប្រហែលខែទៀតងាប់ហើយ ចាគ្រូ ហ្នឹងហើយ ចុះការជួបការបែកវិញ បាទមួយទៀតក្នុងផិនហបច្ចវេកណៈនោះហ្នឹងហើយសពេហិមេពយេហិនានាភាវោវិនាភាវោហ្នឹងអាត្មាអញគង់តែប្រត់ប្រាស់ចាករបស់ជាទីស្រឡាញ់ជាទីកប់ចិត្តទៅជាធម្មតាហ្នឹងហើយអនតៃតោមានន័យថារំលងវាអត់រួច ចា អនតៃតោហ្នឹងប្រែថារំលងមិនរួចឆ្លងវាមិនបានកិច្ចវាមិនរួចទេអារឿងប្រត់ប្រាស់របស់ជាទីស្រឡាញ់ហ្នឹង ចា មានបញ្ញាទេហើយមានសទ្ធាហើយមានបញ្ញាទេទៅពិចារណាហ្នឹងពីរោះហើយមានលំនឹងផ្លូវចិត្ត ចា តែបើពិចារណាដោយទិដ្ឋិចង្រៃចង្រៃចង្រៃកុំចេះឃើញទេហើយយើងទៅបន្ទោសរបស់សត្វមិនក៏បន្ទោសមិនបានដែរខណៈហ្នឹងបញ្ញាគាត់វាអត់កើតណាហើយដល់ពេលឲ្យនិយាយរឿងស្លាប់រឿងវិនាសរឿងស្អីស្អីស្អីគិតថាដោយតាមមាត់កុំនិយាយកុំនិយាយអពមង្គលអពមង្គលស្អីដែលវាទៅគិតថារឿងអពមង្គលហ្នឹងគឺទិដ្ឋិវាជាប់ដោយអីជាប់ដោយតណ្ហា ចា ជាមួយនឹងអសកាយទិដ្ឋិហ្នឹងខ្លាចតែហ្នឹងវាដោយតាមមាត់ឃើញទេតែបើសទ្ធាកើតឡើងបញ្ញាកើតឡើងខណៈហ្នឹងពីរស់ណាពីហ្នឹងត្រូវអីម្លេះទេព្រះអង្គឲ្យវារស់ណានិយាយអាបែកអាព្រាត់អាងាប់ហ្នឹងហ្នឹងអាហ្នឹងជាអារម្មណ៍របស់សទ្ធានិងបញ្ញាទេសទ្ធាបញ្ញាកើតឡើងព្រះអង្គឲ្យខ្ញុំព្រះអង្គវែងយូរហើយស្មានតែវាមមទាំឃើញទេស្មានតែវាអស់ចាអញ្ចេះអញ្ចោះតាមពិតវាមិនទៀងមែនវានឹងវិលទៅរកការទ្រុឌទ្រោមក្រំគ្រាអញ្ចឹងមែនត្រូវម្លេះព្រះអង្គឲ្យដូចជាផ្ងារបស់ផ្កាប់ពាក្យសាមញ្ញហ្នឹងប៉ុនបញ្ញាវាកើតឡើងត្រូវហ្មងព្រោះយើងវែងជាមួយនឹងអញហ្នឹងពីបងពេទ្យលើកតាមផ្លូវហ្នឹងមិនបានឡាយទេអាហ្នឹងអាពើមានធំធំអាគារធំធំហ្នឹងអញអញលោអញ្ចឹងហ្នឹងដល់ពេលជួយដីមកអញឲ្យអញ បាទធម្មតានៅពេលដែលការ ហ្នឹង ចឹងបានខ្ញុំលើកថាបទជនសពថ្ងៃពាក្យថាបទជននោះរួមទាំងខ្ញុំផងណាគ្រូ បាទ រស់ស៊ីដូចដើមលពាក់ប្រឹងធម្មតាដំបងអញ្ចឹងខ្លួនមួយឯងប្រៀបបានដូចជាលពាក់ហ្នឹងលូតមកមួយដើមអញ្ចឹងឯងហើយក៏ប្រឹងរស់ស៊ីរៀនសូត្រសពគ្រប់បែបយ៉ាងទៅមានប្តីមានប្រពន្ធមានផ្ទះមានលុយមានឡានវិឡាប្រៀបបានវាលពាក់ហ្នឹងវារីកធំធាត់អញ្ចឹងទៅដូចដឹងស្រាប់ហើយលពាក់ពាក្យថាលពាក់ហ្នឹងបែបវាជាពាក់ហ្នឹងបានគេដាក់លពាក់តាមមើលគ្រូដើមកាន់តែចាស់បន្លាកាន់តែវែងហើយកាន់តែមុតហើយទៅឡងអូយអស់ចាមើលពីក្រោមទៅលើឡងសមៅមកដើមលពាក់ស្គាល់លពាក់អីយ៉ាលពាក់ធ្វើបគីហ្នឹងហ្នឹងហើយបើឲ្យដល់ពេលហើយទៅយើងខំរនឹងមានឡានមានផ្ទះតាមពិតដូចបន្លាអញ្ចឹងអានោះហើយតែមិនដូចបន្លាយើងគិតមើលមានផ្ទះល្អដើរចោលមិនហ៊ានដើរខ្លាចគេដុតមានឡានល្អអត់ហ៊ានដើរចោលខ្លាចគេណាគេមកកោតថ្នាំ ឥឡូវថាឡាននៅមុខលោតែភ្លេចកបោកក្នុងនឹង បាទបាទហ្នឹងឃើញឃើញដូចបន្លាដល់តែពេលហើយមនុស្សយើងសពថ្ងៃជាទូទៅគឺពងសបាយជាមួយអាហ្នឹងដល់ពេលព្រះអង្គមានឲ្យសបាយហ្នឹងណាហាក់បីដូចជាលះលពាក់ពីចុងមកគល់គេលះធ្វើបគីឃើញលងលងឯហ្នឹងឯងអញ្ចឹងបានថាដើរប្រជ្រះគ្នាយើងរាល់ថ្ងៃនេះរស់ស៊ីទៅឡើងថាខ្លួនលយណាតែព្រះអង្គអត់លះអាលយនោះអស់លីងហ្មងអញ្ចឹងដូចលពាក់ហ្នឹងអញ្ចឹងហើយគណៈដែលឥឡូវមានឡានមានវិឡាមានខុនដូខ្ពស់ៗហ្នឹងនិយាយហ្នឹងមិនមែនទៅរិះគន់ទេលោកគ្រូគាត់អ្នកមានយើងត្រេកអរបើអត់ពួកគាត់ទេបច្ច័យ4ក៏អត់ដែរបច្ច័យ4ក្នុងនីតិនេះវាមានអីសេនាសនៈបច្ច័យបណ្ឌបាតបច្ច័យកលៀនភេទជ្ជៈបច្ច័យជីវោបច្ច័យឥឡូវសួរថាយើងទាំងអស់គ្នារស់អត់បច្ច័យ4ហ្នឹងកើតទេលោកគ្រូអត់សម្លៀកបំពាក់អត់មហូបអត់មហាអីអត់ថ្នាំអត់ផ្ទះនៅឃើញទេគឺនៅក្នុងបច្ច័យ4ទាំងអស់អញ្ចឹងបច្ច័យពាក្យតែបច្ច័យ4បាននេះធំធេងអ្នកយល់មិនដល់ឆ្ងល់មិនកើតនឹងឯងដល់អញ្ចឹងទៅពេលហ្នឹងលក្ខណៈថាពើងទ្រូងដែរណាលយដែរណាទីតំណាក់ធំហើយលុយក៏ច្រើនអាគារក៏ខ្ពស់អញអញអញជាងពើងទ្រូងអញ្ចឹងដល់ពេលជួយដីមកអញហើយអញឃើញទេស្ដាយអាហ្នឹងហ្មងហើយដល់យើងអ្នកក្រផ្ទះតាំងអាស័យផ្ទះឈើអាលុំយ៉ាងណាបើថាយើងផ្ទះឈើខ្ពស់ពេលអាលុំទៅខ្លាចជាផ្ទះទៀមតែនៅតែផ្ទះដដែលគាត់តែមួយខ្ពស់មួយនៅដីដល់ពេលអាគារធំធំអាលុំមកអស់លីងតែហ្មងហើយបើអាលុំចំទូលុយទៀតលិចអស់អញ្ចឹងវាទុកកាន់តែធំអញ្ចឹងទូកធំក្តងធំទូកតូចក្តងតូចដូចពាក្យបុរាណពោលអញ្ចឹងខ្ញុំខុសទេហើយហ្នឹងហើយកន្លែងហ្នឹងប៉ុណ្ណឹងលោកគ្រូបាទអញ្ចឹងបានថាពធនេះជាថ្នាំផងជាប្រព័ន្ធការពារផង ហើយ ហ្នឹងហើយដូចជារឿងជាក់ស្ដែងណាកន្លែងនេះខ្ញុំលើកសัพពេហិមេបយេហិណាសួរទៅខ្ញុំរាល់ថ្ងៃស្រឡាញ់សុជាតិទេខ្ញុំស្រឡាញ់ បាទ ប៉ុន្តែជាមួយនឹងស្រឡាញ់ខ្ញុំពិចារណារឿងបែករហូត បាទ ពិចារណារឿងបែករហូតអាម៉េចបានត្រូវពិចារណាអញ្ចឹងវាអាច បាទ មានស្អីជាគ្រឿងការពារមែនតែនទៅដូចទៅវិញលោកយន្តហោះទាំងអស់គ្នានោះប្រូញតាមឡានរាល់ថ្ងៃហ្នឹងប្រាវ បាទ អត់មានដឹងទេហ្នឹងហើយអញ្ចឹងប៉ុន្តែពេលដែលរស់នៅជាមួយគ្នាយើងសង្គ្រោះគ្នាទៅ បាទ ហ្នឹងហើយ ចំណុចហ្នឹងចេះលោកគ្រូខ្ញុំថាកាលណាយើងរលឹករឿយរឿយណា បាទ កាលណាយើងបើកឡានណាវាអត់ដែលគ្រោះថ្នាក់យន្តហោះទេ ហ្នឹង ឃើញទេកាលណាជិះយន្តហោះអត់ដែលទៅគ្រោះថ្នាក់ទូកទេជិះទូកមិនដែលទៅកលាប់អាទិភ្លើងទេឃើញទេអញ្ចឹងហើយអញ្ចឹងអឺការគ្មានការជួបណាដែលមិនបែកទេតែបើបែកអត់ជួបមានអញ្ចឹងហើយគ្រាន់ថាគណៈដែលយើងរលឹករឿយរឿយណាដល់ទៅពេលបែកមែនណាខ្ញុំរងចាំយូរហើយមែនទេលោកគ្រូបាទយើងអាចនិយាយថាខ្ញុំរងចាំយូរហើយអាការបែកហ្នឹងឥឡូវមកដល់មែនឃើញយើងបានគិតទុកមុនទេក៏ប៉ុន្តែបើសិនបើយើងអត់បានគិតទុកមុនទេពេលហ្នឹងមិន ឡាំប៉ាលោកគ្រូមើលទៅដូចថាអ្នកខ្លះស្លាប់ប្តីស្លាប់កូននេះយំបោកខ្លួនចង់រត់ចូលភ្លើងទៀតឃើញកន្លែងហ្នឹងជាប្រព័ន្ធការពារឯងកាលណាយើងសិក្សាឲ្យចេះមុនជួបអញ្ចឹងមកថាវាជាអសត់គឺព្យាបាលនៅមោហៈអឺទោសៈហើយលោភៈដែលគ្រូតគ្រាតលោកគ្រូ គ្រូតគ្រាតទីទូទៅគឺទោសៈហ្នឹងឯងអញ្ចឹងព្យាបាលលោភៈឲ្យដឹងថាខ្លួនកំពុងលោភៈទោសៈឲ្យដឹងថាខ្លួនកំពុងទោសៈហើយខ្លួនខ្លួនក្នុងទីនេះគឺចិត្តចេតសិករូបបើនិយាយពីខណ្ឌគឺខណ្ឌ5ហ្នឹងតែម្ដងបាទអត់មានអីគ្រូពេទ្យយឹមឯណាទេបាទ អញ្ចឹងហើយកុំឲ្យតែនិយាយឲ្យនៅតែអញនៅតែខ្ញុំម្ដែលហ្នឹងមិនទាន់អស់ហ្នឹងអាហ្នឹងយើងនិយាយដោយបុគ្គលាធិដ្ឋានបើយើងនិយាយដោយធម្មាធិដ្ឋានគឺមានតែចិត្តចេតសិករូបឬក៏មានតែខណ្ឌ5ហ្នឹងឯងគ្មានបុគ្គលណាឈ្មោះអីអីទេហើយអឺដល់ណាគ្រូមិញភ្លេចខ្ញុំឲ្យតែនិយាយផ្គងបែកតិចភ្លេចអស់លីង ធម៌ការពារលើកดึងយើងមកលើករឿងជាក់ស្ដែងជាក់ស្ដែងនៅស្រុកខ្មែរយើងហ្នឹងខ្ញុំឃើញខ្លះនៅពេលដែលគ្រោះថ្នាក់អស់មួយឡាន បាទ មួយគ្រួសារនៅតែមួយអីចឹងទៅមានអ្នកខ្លះហ្នឹងកូនគាត់ជាទីស្រឡាញ់តែមួយគាត់នៅដឹងថាកូនហ្នឹងគ្រោះថ្នាក់តាមផ្លូវហ្នឹងគាត់ដឹងភ្លាមស្លាប់ឈឹង បាទ អាហ្នឹងអត់មានគ្រឿងការពារអត់មានវ៉ាក់សាំងមុននោះណា បាទ មិនដែលពិចារណារឿងព្រាត់អីម្ដងសោះនោះហ្នឹងហើយអញ្ចឹងបានមានតែសទ្ធាទេដែលស្ដាប់ពាក្យព្រាត់ហ្នឹងព្រោះ ហ្នឹងលោកខ្ញុំនឹ អត់មា កឃើញ នសទ្ធាទេស្ដាប់ពាក្យព្រាត់ហ្នឹងមិនព្រោះហើយគឺតែចង្រៃហើយ គណៈរលឹករឿយរឿយទៅពេលដែលពេលដែលព្រាត់មកដល់ហ្នឹងណាមានន័យថាខ្ញុំរងចាំយូរហើយអាព្រាត់ហ្នឹងគណៈនៅពេលដែលជួបពេលខ្លះក៏ដុកក្ដួលហើយនឹងយំក៏ពិតមែនក៏ប៉ុន្តែមិនមែនតែរត់ចូលភ្លើងទេហើយក៏មិនបានបោកខ្លួនដែរគ្រាន់តែថាអាចសង្វេគអាណិតនៃសេចក្តីល្អដែលធ្លាប់សាងជាមួយគ្នាលោកគ្រូបាទហើយបើសិនបើគាត់នឹងអឺធ្វើសេចក្តីល្អជាមួយយើងដល់ច្រើនក៏យើងមានសង្ឃឹមថាគាត់នឹងទៅអឺសុគតិភពតែបើគាត់នឹងធ្វើអាក្រក់កាន់តែច្រើនដែលជីវិតកំពុងរស់នៅហ្នឹងគឺច្បាស់ណាស់ថាទៅអបាយភូមិអញ្ចឹងអាណិតពេលហ្នឹងពេលខ្លះអាយំពេលហ្នឹងយំអាណិតដែលឃើញថាទៅអបាយភូមិទេព្រោះអឺតិចទៀតចាំតែឥឡូវថាមិនធ្វើមិនដឹងមិនដឹងថាគេទៅអបាយភូមិលោកគ្រូមិនអញ្ចឹងគេមិនឆ្ងល់អញ្ចឹងកន្លែងហ្នឹងលោកចាំជួយចាំរោលខ្ញុំភ្លេចរោលតែអបាយភូមិហ្នឹងអញ្ចឹងដូចកាលពីខ្ញុំស្ដាប់វីដេអូរបស់ព្រះអង្គសានវិជាគាត់ថារាល់ថ្ងៃនេះយើងទិញវីសាយើងមានលុយហើយទិញវីសាទៅលេងកន្លែងមកលេងហ្នឹងលេងពងលេងហ្នឹងតិចទៀតយើងទៅផ្ទះយើងវិញហើយផ្ទះយើងគឺអបាយភូមិហ្នឹងមិនបានថាផ្ទះជាអបាយភូមិឥឡូវយើងមើលទាញថាតើអបាយភូមិមែនឬមែនអញ្ចឹងហើយទី1អបាយភូមិមែនឬមែនទី2រៀនព្រមរៀនព្រមហ្នឹងបើសិនបើមិនយល់អាកន្លែងហេតុហ្នឹងគឺអត់ព្រមទេគ្រូរៀនព្រមចេះតែព្រមទេចេះរងាប់ទៅហើយតែព្រមព្រមធម៌ទាំងឡាយកើតពីហេតុធម៌ទាំងឡាយកើតពីបច្ច័យកើតតាំងនៅហើយក៏រលត់ទៅនិយាយចឹងបានតែបើអត់យល់ពីហេតុពីខាងដើមទេរកឡើយនឹងអត់ឃើញទេអញ្ចឹងអឺគ្រប់យ៉ាងដែលនិយាយនេះគឺគ្រាន់តែជាការចែករំលែកតែប៉ុណ្ណោះអញ្ចឹងរៀនព្រមនឹងយ៉ាងម៉េចហើយទៅអបាយភូមិយ៉ាងម៉េចយើងខ្ញុំចង់លើកនៅអឺ ហើយលើកមកនេះខុសទៅយ៉ាងណាលោកគ្រូចាំជួយសម្របសម្រួលលោកគ្រូណាបាទអញ្ចឹងមិនថាសិស្សដែលសិក្សាហើយយល់ឃើញអញ្ចឹងក៏ចង់ចែកម្លែកដល់ញាតិពធផ្សេងទៀតដែរយើងលើកនៅកាមាវចរៈ54យើងលើកមានចិត្តណាយើងយកតែចិត្តសុទ្ធទៅបានណាកាមាវចរៈ54កាមាវចរៈចិត្ត54ចែកជា2សោវណៈ30ហើយនឹងសោវណៈ24និងអសោវណៈ30អសោវណៈ30នោះចែកចេញជា2ទៀតអកុសល12អហេតុកៈ18អហេតុកៈ18នឹងមិនចែកជា3ទៀតអហេតុកៈអកុសលវិបាក7អហេតុកៈកុសលវិបាក8និងអហេតុកៈកិរិយា3អញ្ចឹងយើងត្រូវដឹងថាចាំមើលណានៅពេលដែលតើអកុសលចិត្ត12ហ្នឹងផលវាបានអីផលដែលឆ្អិនរបស់អកុសលចិត្ត12គឺអហេតុកៈអកុសលវិបាក7ហើយអហេតុកៈអកុសលវិបាក7មិនមានចិត្តមួយទៅសន្ធិគឺដួងទី7មិនទៅបាយភូមិកិច្ច2ក្នុងទ្វាកិច្ច3ក្រៅទ្វាហោដល់ទៅពេលអហេតុកៈកុសលវិបាក8ដួងជាផលដ៏ឆ្អិនរបស់មហាកុសលវិញឃើញវាឲ្យផលមកអញ្ចឹងណាហើយសពថ្ងៃយើងរស់នៅរាល់ថ្ងៃនេះការដឹងអារម្មណ៍គ្រប់យ៉ាងតាមទ្វា6នេះមិនសិតតែជាវិបាកនឹងនិយាយអស់ហ្មងទៅវាឲ្យមហាវិបាក8ទៀតទៅ16មហាវិបាក8នោះគឺទៅបដិសន្ធិបាទមហាវិបាក8បាទចឹងហើយអញ្ចឹងផលដែលឆ្អិនរបស់អកុសលវិបាកយើងឃើញណាអកុសល12ឃើញហើយថាអហេតុកៈអកុសលវិបាក7ដួងដល់ទៅពេលមហាកុសលផលិតមហាវិបាកទៅបដិសន្ធិនោះ8យើងថាឲ្យវិបាក16ហ្មងទៅអស់បាទ16អញ្ចឹងវាមានមហាកុសល8និងអហេតុកៈកុសលនឹង8មហាវិបាកមហាវិបាកនិងមហាវិបាក8អហេតុកៈកុសល8បាទអញ្ចឹងដល់ទៅពេលផលអហេតុកៈកុសលបាក់8នោះជាផលដ៏ឆ្អិនរបស់មហាកុសល8ហ៎ឥឡូវជាមើលណាការរស់នៅរបស់យើងរាល់ថ្ងៃនេះការដឹងអារម្មណ៍គ្រប់យ៉ាងមិនតាមទ្វា6ដល់ទៅពេលអកុសលហុចផលមិនអារម្មណ៍ដែលមិនគួរប្រាថ្នាហើយគណៈនឹងយើងញ័រអត់អារម្មណ៍មិនជាទីប្រាថ្នាឧទាហរណ៍ដូចខ្ញុំហៅអញ្ចឹងហឺយាយមុខចាស់ឧទាហរណ៍អញ្ចឹងណាអញ្ចឹងឃើញលឺតាមវិជាហ៎គណៈនឹងញ័រញ័របើញ័រទូសាហើយទូសាទៅណាឃើញអត់អានឹងរាល់ថ្ងៃហ៎ដល់ពេលហើយទៅជួបនៅអារម្មណ៍ជាជួបនៅអត្ថារម្មណ៍ម្ដងអារម្មណ៍ដែលជាទីប្រាថ្នាម្ដងដល់ជួបអំភើបហ៎មិនលោភៈហើយលោភៈទៅណាឥឡូវឃើញយើងរាល់ថ្ងៃនឹងឃើញអារម្មណ៍ជាទីប្រាថ្នាចូលមកទៅលោភៈទៅអារម្មណ៍ជាមិនទីប្រាថ្នាចូលមកទៅទោសៈទៅហើយទោសៈទៅណាលោភៈទៅណាឃើញឡើងឃើញទៅអបាយភូមិអត់មិនចឹងគ្រូត្រូវវិលគ្រូឡើងហ្នឹងឃើញឃើញទៅឯងទេហ៎ហ្នឹងហ្មងអត់មានខុសនិយាយទៅគូត្រង់ភ្លុញហ្មងពេលដែលយល់ឥឡូវគឺត្រង់ភ្លឹងហ្មងនរកសុតបើមិននរកទេប្រែតបើមិនប្រែតទេអបាយភូមិមើលអបាយភូមិទេសូត្រកាយមកឃើញអត់យល់ទៅដល់យល់ចឹងទៅវាអស់ចាពេលលោកគ្រូពធគឺត្រង់ភ្លុញហ្មងហើយមានទៅនេះណាហ៎ដល់ពេលយើងឥឡូវគណៈហ្នឹងហើយរាល់ថ្ងៃហ្នឹងយើងទាំងអស់មិនញ័រដោយលោភធម៌8ហ្នឹងឃើញទេលោភធម៌8ហ្នឹងមានអីមានលៀបអត់លៀបអត់លៀបមួម៉ៅទេរកស៊ីអត់ដាច់រៀងដូចក្តៅក្តាក់កាហាយដែរគ្រូពេលខ្លះដូចឃើញទេតួមនុស្សហើយគណៈហ្នឹងឧបេក្ខាហ្នឹងមិនមែនឧបេក្ខាមហាកុសលទេណាលក់អត់ដាច់ហ្នឹងគ្រូឧបេក្ខាអស់សង្ឃឹមទោសៈសុទ្ធអូលោភៈគ្រូឡើយនឹងលោភៈ ណែបើអស់សង្ឃឹមមួមកហ្នឹងទោសៈវាប្រឆិតឆិតគ្នាគ្រូហ្នឹងណាឆិតឆិតបើប្រឆិតឆិតគ្នាបាក់ញែកហ៎ចឹងមកវាមានល្អិតវាមានអាកដាលមានគ្រប់គ្រាតហើយដល់ពេលយូរយូរបើយើងមិនយល់ឡើយហ្នឹងច្រឡំឡំតែមកហើយដល់ពេលយើងទៅឃើញទៅបាយភូមិសុទ្ធតែរាល់ថ្ងៃហ្នឹងរីករាយណាស់លោកអានេះបងអូននិយាយមិញថាលក្ខណៈសាមញ្ញគេហៅថាជាភាវគតិរបស់ចិត្តដែលមិនបានអប់រំឯណាជួបអត្ថារម្មណ៍ទាស់បាទជួបអនិត្ថារម្មណ៍ជួបអនិត្ថារម្មណ៍ទាស់ជួបអត្ថារម្មណ៍ជាពាក់បាទហ្នឹងហើយវាបន្ថែមទីទៀតដែលលើសពីអធម្មតានោះបាទជួអនិត្ថារម្មណ៍វាមិនជាទីពេញចិត្តអត់លៀបអត់ចំណេញអត់អីវាបន្ថែមអតិថិក្នុងនឹងទៅរលើកអីទៀតបាទបាទសុទ្ធតែអកុសលបាទហើយចឹងដល់ពេលយល់ហើយនឹងទៅឃើញផ្លូវទៅទេវតាហ្នឹងអត់ឃើញទៀតហ្នឹងពេលរក់ត្រង់ភ្លិញហ្មងគ្រូអបាយភូមិយើងយកបាយភូមិត្រង់ភ្លិញហ្មងកន្លែងហ្នឹងព្រោះអីហេតុអីបានយើងថាអបាយភូមិដោយសារអីលោភៈទោសៈមិនទូអកុសល ហើយអកុសលផលិតអីគេมันផលដល់ឆ្អិនរបស់វាមិនហេតុកៈអកុសលវិបាក7ដួងហើយដួងទី7មិនទៅណាมันអបាយភូមិឃើញទេលើគោដល់ពេលយើងដល់យល់ឃើញថាអីងាប់បណ្ដោយហើយដល់ពេលគណៈដែលយើងលះដូចថាយើងលះនៅគេថាបើយើងនិយាយថាភាពឧបទ្រពទាំងឡាយលោកគ្រូដូចថាយើងចិត្តដូចថាឥឡូវថាឪពុកម្ដាយចាស់ឧទាហរណ៍ឪពុកម្ដាយគាត់មានព្រំភាធម៌ជាឪពុកម្ដាយជាព្រំរបស់កូនឪពុកម្ដាយជាអាចារ្យរបស់កូនឪពុកម្ដាយជាទេវតារបស់កូនអញ្ចឹងអកុសលដែលគាត់អនុគ្រោះដល់សត្វទាំងឡាយហ្នឹងណាលោកមហាកុសលលោកមិនអញ្ចឹងហើយកន្លែងហ្នឹងតួមហាកុសលផលិតអីมันផលិតមហាវិបាកហ្នឹងมันឲ្យទៅបដិសន្ធិណាមនុស្សទេវតាឃើញទេហើយមនុស្សទេវតាហ្នឹងងាប់អត់ងាប់ទៀតមានឲ្យឃើញវិលហ្នឹងអត់រួចទេអូផ្លូវចេញចាក់ទុកអត់រួចទេហើយហ្នឹងកន្លែងហ្នឹងហើយដល់ពេលអញ្ចឹងសួរថាកន្លែងណាដែលចេញចាក់ទុកមើលមានចំណាប់អារម្មណ៍ទេដាក់តិចមិនចា អត់សូវចេះ អេមិនបានមិនសូវអត់សូវចេះអានេះយើងកំពុងឡាយកំពុងតិចផង ឥឡូវឃើញអបាយភូមិមួយណាហើយសួរថាពេទ្យយឹមអ្នកទៅមែនអ្នកគ្រូឈ្មោះអីអ្នកគ្រូឈ្មោះអីហាន់ហាន់ហ្នឹងអីបងហាន់ហ្នឹងទៅមែនមែនទេហើយស្អីគេទៅបដិសន្ធិដែលជាកម្លាំងของខ្ញុំបដិសន្ធិមិនចិត្តចិត្តអ្នកទៅទៅហើយឥឡូវយើងនិយាយពីចិត្តចិត្តសឹករូបហ្នឹងហើយបើខ្ញុំហៅបងឯងមុខចាស់បងឯងខឹងវាយខ្ញុំគ្រាន់តែខ្ញុំនេះសន្មត់ណាវាយរូបនេះឃើញទេហ្នឹងហើយបើយើងអត់កាន់អត់មានអញផងវាយទៅឈឺរូបហើយវាហេតុមិនហេតុមកថាយើងមុខចាស់ហ្នឹងភ្លាមភ្លាមឃើញឲ្យផលគូនេះវិបាកវិបាកកម្មចាស់វាឲ្យបច្ចុប្បន្នផងអនាគតផងបច្ចុប្បន្នផងអតីតផងអញ្ចឹងកុំឲ្យបងប្អូនខ្លះគាត់ច្រឡំថាខំមកធ្វើល្អល្អទៅជួបរឿងទុកដែរអញ្ចឹងកម្លាំងកម្មដែលវាឲ្យមួយណាខ្លាំងវាចូលបជាតិមកដូចម្រាមដែរយើងមានកុសលអកុសលអកុសលអកុសលដោយសារយើងរាល់ថ្ងៃនេះមិនកុសលអកុសលអកុសលអកុសលដែរហើយរាល់ថ្ងៃហ្នឹងសាងកុសលតាំងពីបើកភ្នែកមកកុសលប៉ុន្មានអកុសលប៉ុន្មានពាក្យច្រើនអកុសលទាំងអស់ កុសលច្រើនជាង បាទ អកុសលហ្នឹងវាមក ហើយអញ្ចឹងគឺអបាយភូមិថងភ្លឹងនឹងឯងអត់មានតាណារួចទេ បាទអូននិយាយកន្លែងហ្នឹងបន្តិចទៀតទៅចាំខ្ញុំរំលេចថាហេតុអីបានព្រះអង្គសម្ដែងថាផ្លូវទៅកាន់ព្រះនិព្វានមានតែមួយគឺសតិប្បដ្ឋានណា បាទហ្នឹងហើយអញ្ចឹងអ្នកបងប្អូនដែលសិក្សានៅមេរៀនចិត្តហ្នឹងគឺឃើញកន្លែងហ្នឹងហើយថាតើអកុសល12ផលិតអីហើយមហាកុសលហ្នឹងផលិតអីហើយផលហ្នឹងទៅណាហើយដល់ពេលផលវាឲ្យដល់ពេលឲ្យជាផលមកយើងមិនត្រេកមិនលោភៈឃើញទេជាប់ដល់ពេលអាផលមហាកុសលឲ្យលោភៈជាមួយផលហ្នឹងហ្នឹងមិនលោភធម៌4 4ល្អ4អាក្រក់ដល់ពេលអកុសលឲ្យមកវិញទោសៈខឹងជាមួយនឹងរបស់ដែលខ្លួនដែលចិត្តចិត្តសឹករូបដែលសាងឲ្យសោយសាងឲ្យសោយវិលទៅវិលមកហ្នឹងអញ្ចឹងពាក្យថាព្រមរៀនព្រមហ្នឹងគឺបើឃើញឡើយហ្នឹងគឺព្រមហ្មងសឹងសួរថាវាហេតុវាមកពីណាដែលរាល់ថ្ងៃនេះដែលកំពុងរស់នៅនេះទៅសើមានលៀបអត់លៀបទៅសើនិន្ទាមានយុះអត់យុះនេះហើយមួយទៀតអីគេលោកមានលៀបបាទសក់ទុកនេះដែលវាជួបរាល់ថ្ងៃនេះសុំមកពីណាអញ្ចឹងដូចយើងបាញ់ព្រួញឡើងទៅលើហើយធ្លាក់វិញត្រូវខ្លួនឯងបន្ទោសណាគេយើងអ្នកបាញ់ហ្នឹងនិយាយយើងក្នុងទីនេះបើសិនយើងនិយាយមានយើងមានខ្ញុំហើយបើយើងនិយាយក្នុងបុគ្គលិកឋានថាមានខ្ញុំមែនតើចាមិនសត្វទាំងឡាយមានកម្មជារបស់ខ្លួនมันអកុសល12មហាកុសល8ហ្នឹងវាមិនឲ្យផលមកហើយដល់ពេលយើងផលមកល្អទៅត្រេកអរទៅមិនជាប់ទៅទៀតហើយឃើញបតៈបទិស្មុកស្មាញឡើយហ្នឹងឯងវិលទៅវិលមកត្រឡប់ទៅត្រឡប់មកតែឯងហ្នឹងឯងគ្មានមកពីណាទេហើយដល់ពេលកម្មចាស់ឲ្យផលមកទៅយើងមិនទទួលទេឃើញទេអញ្ចឹងនឹងឈឺកន្លែងហ្នឹងតែបើយើងរៀនយល់កន្លែងហ្នឹងឲ្យច្បាស់មែនតើគឺអត់ឈឺតែហ្មងពេលដែលអកុសលមកចុះវាសមនឹងទទួលហើយព្រោះយើងអ្នកផលិតបើនិយាយពីយើងណាយើងអ្នកផលិតហើយយើងអ្នកទទួលត្រូវតែព្រមអូដល់ទៅពេលមហាកុសលដែលឲ្យម្ដងវាសមហើយព្រោះខំណាដូចតែឥឡូវខំធ្វើការមួយថ្ងៃមួយថ្ងៃអត់ឈប់ទេស្រាប់ដល់ប្រាក់ខែគេបើកប្រាក់ខែឲ្យ វាសមនឹងបានប្រាក់ខែហ្នឹងបើយើងទៅធ្វើការប្រឹងចិត្តដាច់ខ្យល់ថែមម៉ោងចិត្តងាប់ហើយធ្វើការឡើងពោះប៉ោងទៅភ្នែករូងមានស្អីអត់បានដេកពោះប៉ោងទៅខ្លាញ់ទេវាញុកហើយយើងដល់ពេលយើងទៅឃើញដល់ពេល គណៈវិញថាវាសំបានជួនកាលអត់សមទៀតហ្នឹងអញខំធ្វើការចង្អប់ប្រាក់ខែបាន1000ឧទាហរណ៍អញ្ចឹងណា បានលឿនហ្នឹង ហ្នឹងហើយលឿនហ្នឹងលោភៈទៀតជាប់ទៀតឃើញបានលឿនហ្នឹងលោភៈដល់ពេលបានតិចអញ្ចឹងទោសៈឃើញគឺទៅបាយភូមិរហូតទេហ្នឹងហើយអញ្ចឹងទៅដល់ពេលគណៈយើងនឹងថាយើងនិយាយមានអញនិយាយក្នុងបុគ្គលាដ្ឋានណានិយាយក្នុងបញ្ញត្តិអញខំចង់ងាប់វាសំប៉ុណ្្នឹងហើយតែត្រេកអរអីចង់តែខ្យល់ទាំងអីហ្នឹងមែនទេរដល់ពេលនៅអកុសលឲ្យផលម្ដងវាសំហើយបើខ្លួនអ្នកបាញ់ព្រួយឡើងលើវាធ្លាក់មកវាចំវាសំមុខហើយឃើញទេឃើញសំរហូតទេអញ្ចឹងអាបានក៏សំអាមិនបានក៏សំដោយលោកគ្រូតែងលើកមកថាយើងមុនវងតែ0ខំររររបានមួយដល់រររអស់អាមួយហ្នឹងមិនសល់0វិញឃើញទេមានអីអស់ចាបើយើងធ្លាប់0ហើយហ្នឹងហើយអញ្ចឹងផលកម្មទាំងឡាយដែលហុចមកវិញហ្នឹងគឺយើងត្រូវតែព្រមគ្រប់កលៈទេសៈទាំងអស់អញ្ចឹងពាក្យថារៀនព្រមហ្នឹងមិនមែនព្រមដោយខំព្រមទេមានតែទទួលដោយតិចហ្មងទទួលដោយតិចគឺព្រមទទួលទាំងអិដ្ឋារម្មណ៍និងអនិដ្ឋារម្មណ៍ដែលប្រកបតាមរយៈទ្វា6អញ្ចឹងអ្វីដែលប្រកបរាល់ថ្ងៃហ្នឹងឃើញអត់អញ្ចឹងបានថាធម៌នេះគឺដាក់នៅក្នុងជីវិតប្រចាំថ្ងៃអញ្ចឹងបានខ្ញុំថាជាថ្នាំផងជាឱសថការពារផងឃើញទេអញ្ចឹងសូមលោកគ្រូបន្ថែមលោកគ្រូសាធុខ្ញុំចាប់អារម្មណ៍សប្តាហ៍ថ្ងៃហ្នឹងយើងបានលើពាក្យមួយថាបច្ច័យគ្រប់បច្ច័យមិនគ្រប់ហ្នឹងហាក់ដូចជាពេញនិយមគ្រាន់ណាណាដូចทั้งបច្ច័យគ្រប់បានជួបបច្ច័យមិនគ្រប់ឲ្យជួបសោះពាក្យហ្នឹងល្អប៉ុន្តែត្រូវឆ្វេងយល់បន្ថែមទៀតបើយើងមិនយល់បន្ថែមទេប្រើបច្ច័យវាជំនួសឲ្យសំណាងអីណាណីទេឡោះអត់យល់ហ្នឹងហើយហ្នឹងហើយជាមួយនឹងការនិយាយហ្នឹងបើស្របជាមួយនឹងការយល់ច្បាស់នៅសភាវៈធម៌ផងគឺតិចល្អោកអាហ្នឹងជួបក៏តិចមិនជួបក៏តិចណាមិនทั้งបច្ច័យមិនគ្រប់សោះអត់បានជួបឲ្យចិត្តនឹងលឹកជ្រួលអាហ្នឹងប្រើពាក្យត្រូវតែយល់មិនត្រូវខ្វះអីអ្នកប្រើពាក្យត្រូវតែយល់មិនត្រូវណាហ្នឹងដូចធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់អីជាដើមនេះតាមពិតពាក្យហ្នឹងគ្មានអីខុសទេបើពិតជាល្អមែនគឺអាសេចក្តីល្អហ្នឹងឯងដែលវាកើតឡើងដែលឈ្មោះថាបានកលៈហ្នឹងគឺក្នុងន័យថាតែល្អវាល្អហ្នឹងឯងវាមានអាល្អអាក្រក់អីណាឲ្យប្រកាសថានឹងជាកុសលមែនតែកុសលមែនល្អហ្នឹងឯងហើយបើកុសលកើតឲ្យមិនល្អមកចិត្តឥឡូវយើងគិតមើលធ្វើអាក្រក់បានអាក្រក់ហ្នឹងក្នុងន័យថាតែធ្វើអាក្រក់វាអាក្រក់ហើយហ្នឹងគឺអាក្រក់នឹងឯងគឺអកុសលចិត្តដែលវាកើតនឹងឯងទោសៈដែលកំពុងតែដុតរោលរាគៈកំពុងដុតរោលចិត្តនឹងឯងដែលអាក្រក់ដែលកំពុងប្រព្រឹត្តទៅនឹងឯងបញ្ជាការយើងនិយាយពាក្យហ្នឹងតែអាបំណងយើងចង់បានផ្សេងធ្វើល្អបានល្អតែខំធ្វើល្អអញ្ចឹងទៅគេសរសើរអីទៅណោះទៅអញ្ចឹងវិញយើងក្នុងន័យយើងអញ្ចឹងវិញដល់បានការសរសើរបានគេថាមកអញខំធ្វើចង់ងាប់នឹងអត់បានការសរសើរថាឲ្យទៀតគេនេះនិយាយពាក្យត្រូវទេបាទអតិថិនេះវាអត់ត្រូវអញ្ចឹងហើយបានត្រូវយកពាក្យហ្នឹងយកមកជជែកគ្នាដែលពុទ្ធថាធម្មសាកឆាហ្នឹងវានាំមកនៅមង្គលហ្នឹងគឺត្រង់ដូចថាយើងយល់វាមិនខុសហ្នឹងណាឧទាហរណ៍ដូចជាពាក្យពុទ្ធត្រាស់ថាអត្តនាវៈកតាំងបាបាំងបុគ្គលធ្វើបាបដោយខ្លួនឯងអត្តនាវៈសង្កលិសតិណាសៅមងខ្លួនឯងអត្តនាអកតាំងបាបាំងបើបុគ្គលមិនធ្វើបាបដោយខ្លួនឯងទេអត្តនាវៈសច្ចតិហើយមនុស្សនិយាយសរុបមកថាអូយយើងកុំទៅធ្វើអាក្រក់ទៅវាគ្មានស្អីធ្វើតែល្អទេក្នុងនេះណាបាទលោកគ្រូប៉ុន្តែសួរថាកុំធ្វើអាក្រក់ហ្នឹងយល់អាក្រក់ហ្នឹងស្អីយល់ទេបាទហើយធ្វើតែល្អទៅហ្នឹងយល់ថាហ្នឹងល្អមែនអត់វាជាកុសលធម៌មែនអត់ដើរបាញ់សត្វហ្នឹងក៏ល្អដែរពីមុននោះបាទលោកគ្រូចេះកន្លែងហ្នឹងបើយើងបាញ់សត្វថាល្អតែកន្លែងហ្នឹងយើងដឹងថាអត់ល្អទេដោយសារច្បាប់គេចាប់លោកគ្រូ ច្បាប់ចាប់ហ្នឹងយើងមិនយល់ថាអកុសលណាយើងគ្រាន់ថាច្បាប់ជាហាមនោះបាទតែគ្រាន់ថាគណៈពេលហ្នឹងអត់ដឹងថាបាញ់ហ្នឹងតួអកុសលទេហ្នឹងហើយបាទយើងដឹងថាបៀតបៀនគេដឹងថាសម្លាប់គេអញ្ចឹងគេក៏ចង់រស់យើងក៏ចង់ដឹងតែប៉ុណ្្នឹងឯងដឹងប៉ុណ្្នឹងតែនៅតែសម្លាប់ ដឹងហ្នឹងគេមិនហៅថាដឹងដោយបញ្ញាទេដឹងគ្រាន់តែនិយាយតគ្នាដោយមោហៈដដែល បាទលោកគ្រូ ចឹងបានពាក្យពពុទ្ធមួយមួយហ្នឹងយើងគិតថាចឹងបានខ្ញុំឮពាក្យថាយើងកំណៅត្រឹមតែសតមយបញ្ញាចឹងនិយាយថាកុំត្រឹមតែស្ដាប់ទៅធ្វើផងអីចឹងណាអាហ្នឹងយើងយកទៅថិយើងយកទៅដាក់ទៀតហើយពពុទ្ធមិនមែនឲ្យតែស្ដាប់មែនស្ដាប់សិក្សារៀនសូត្រហើយត្រួតត្រងឃើញទេស្វាត់ជាត្រួតត្រងហើយត្រូវសង្កេតអត្ថន័យឲ្យជាក់ឲ្យប្រកបបើយើងស្ដាប់ត្រឹមតែមកស្ដាប់ឲ្យអត់ខ្វល់ចំពោះអត្ថន័យហ្នឹងវាចង់បានន័យថាមិនមែនតែហ្នឹងអាហ្នឹងវាបានត្រឹមតែស្ដាប់មែនហើយឃើញវាតតគ្នាក្នុងការដែលឲ្យព្រះសទ្ធំនឹងរីចម្រើនទី1គឺសកច្ចំធម្មំសនាតិស្ដាប់ដោយគោរពកន្លែងស្ដាប់ហ្នឹងគឺបូកនឹងការរៀនហ្នឹងផងហ្នឹងហើយការរៀនការស្ដាប់ហ្នឹងសកច្ចំធម្មំសច្ឆេយន្តិហើយស្វាត់ជាដោយសេចក្តីគោរពហ្នឹងហើយសកច្ចំធម្មំថេរិន្តិហើយត្រួតត្រងទុកពុទ្ធដីកាមួយម៉ាត់មួយម៉ាត់ហ្នឹងដែលយើងចេះចាំហ្នឹងកុំឲ្យវារបូតរបេះទៅវិញត្រួតត្រងទុកដោយសេចក្តីជ្រះថ្លាធ្វើឲ្យចិត្តយើងហ្នឹងคล้ายជាចេតដីតម្កល់ធម៌ឃើញទេអហើយមួយទី4ហ្នឹងសកច្ចំធម្មំឧបបរខន្តិមានន័យថាត្រូវសង្កេតអត្ថន័យមួយមួយហ្នឹងឲ្យវាច្បាស់ហើយចូលទៅសង្កេតចូលទៅពិនិត្យបានបើមិនគិតមិនពិចារណាច្បាស់ដែរអង្គុយស្ដាប់ធ្វើហីហីអញ្ចឹងហីហីច្បាស់ឃើញទេអាហ្នឹងដែលយើងនិយាយថាកុំត្រឹមតែសតមយបញ្ញាយើងវាមិនយល់ពីអត្ថន័យនៃសតមយបញ្ញាមានប្រយោជន៍យ៉ាងម៉េចមកនោះចេះគិតថាការស្ដាប់វាមិនចេះសម្រេចធัวអីទេខ្ញុំចង់សួរទៅវិញថាព្រះ45ភាសាធ្វើអីព្រះដើរធ្វើអីព្រះហើយបងធ្លាប់អាន3ដកខ្លះហ្នឹងព្រះដើរធ្វើអី45ភាសាដើរធ្វើអីដើរអានទីនេះគឺព្រះដើរនិយាយគ្រូហ្នឹងហើយនិយាយឲ្យណាគេឲ្យស្ដាប់ហើយក្រៅពីឲ្យស្ដាប់អត់មានឲ្យធ្វើអីអត់អត់មានគាត់តែស្ដាប់ហើយពិចារណានៅអ្វីដែលបានស្ដាប់ហ្នឹងគ្រូហ្នឹងហើយមានគេរួចរំដោះដោយសារស្ដាប់ហ្នឹងឯងបាទក្នុង3ដកមានបាទច្រើនគ្រូមកកកោហ្នឹងប៉ុន្តែពិតណាស់ថាវាមិនមែនស្ដាប់ត្រឹមតែស្ដាប់ទេស្ដាប់ហ្នឹងវាជាបច្ច័យឲ្យកើតបន្តទៀតបាទប៉ុន្តែវាត្រូវអាស្ដាប់ហ្នឹងដំបូងបាទស្ដាប់ពាក្យព្រះពុទ្ធហ្នឹងហើយបានវាបានទុនទៅពិចារណាហើយបើមិនបានស្ដាប់ពាក្យព្រះអង្គផងបានទុនអីទៅពិចារណាឃើញទេដល់ពេលសង្កេតអត្ថន័យច្បាស់ហើយវាជាបច្ច័យតបដិបច្ចន្តិនឹងបដោយប្រតិបត្តិដោយសេចក្តីគោរពអញ្ចឹងបើស្ដាប់មកអត់បានស្វាត់ជាអត់បានត្រួតត្រងអត់បានចាំទុកដោយសេចក្តីជ្រះថ្លាស្ដាប់ឲ្យនៅ blur វាអត់ច្បាស់ណាតែវាមានជាបច្ច័យអីឲ្យប្រតិបត្តិត្រូវកើតទេវាអត់ណាហ្នឹងហើយបើសិនជាសង្កេតពិនិត្យឃើញថានឹងវាពិតជាអញ្ចឹងច្បាស់ហើយអាតួបញ្ញាថ្នាក់បដិបត្តិហ្នឹងវាកើតហើយនៅឧទាហរណ៍ឥឡូវយើងវិលមកសតិប្បដ្ឋានវិញហ្នឹងហើយវាមានគាថាដែលស្របនឹងកន្លែងប្អូនដុកទ័រនិយាយមិញណាអាផ្លូវទៅនរកហ្នឹងវាច្បាស់ចែសអញ្ចឹងណាដូចពាក្យព្រះអង្គថាកិច្ចឆោមនុស្សបដិលាភោឬក៏ទុលភញ្ចមនុស្សតាំងឬក៏កិច្ចឆោមនុស្សបដិលាភោការត្រឡប់បានអត្តភាពមនុស្សមកវិញហ្នឹងគឺជាការលំបាកគឺស្របអាហ្នឹងឯងបាទអញ្ចឹងដើម្បីឲ្យយល់ថាការត្រឡប់បានអត្តភាពមនុស្សមកវិញគឺការលំបាកវាទល់តែមើលអាវិលអាធัวដែលវាវិលពីវត្តដាក់ហ្នឹងវត្តដាក់ដែលវិលកម្មវត្តដាក់និងវិបាកវត្តដាក់ហ្នឹងអកុសលវត្តអកុសលវត្តដាក់ហ្នឹងវាឲ្យកើតអកុសលវិបាកវត្តដាក់បាទកុសលវត្តដាក់វាវិលឲ្យទៅឲ្យផលជាកុសលវិបាកវត្តដាក់បាទឃើញទេប៉ុន្តែតាំងពីព្រឹកដល់ល្ងាចយើងមើលមើលកុសលច្រើនទេអត់សូវមានតិចបំផុតណានឹងរៀនផងនឹងរៀនផងអេយើងរៀនបានដឹងហ្នឹងហ្នឹងហើយយើងរៀននេះបានត្រឹមដឹងហ្នឹងតែបើយើងមិនរៀនយើងគ្រាន់បើរហូតមែនទេបាទលោកគ្រូកុំតែធ្វើអាក្រក់ទៅមិនស្គាល់ស្អីអាក្រក់ប៉ុណ្ណាបាទបានស្គាល់ស្អីរឿងអាក្រក់ហ្នឹងហើយគ្រាន់អាជំនឿប្រេះផ្ដាស់មួយលះមិនបានផងបាទនៅភ័យនៅព្រួយបរមអកុសលកើតព្រាចអញ្ចឹងហើយបានខ្ញុំមានអតីតកូនសិស្សខ្ញុំមួយឲ្យរៀនបរមត្តធម៌ឲ្យស្គាល់ថាស្អីកុសលស្អីជាអកុសល ពីព្រោះការបដិបត្តិធម៌គោលដៅខ្ពស់បំផុតហ្នឹងគឺដើម្បីលះកិលេស បាទ ហ្នឹងហើយហើយឲ្យស្គាល់កិលេសខ្ញុំចង់ឲ្យស្គាល់កិលេសហើយ បាទ ថាយើងទៅវៃមួយអីគេហ្នឹងទៅវៃមួយស្អីឲ្យរៀនលោភមូលចិត្ត8រៀនអត់ចេះ បាទ សួរអកុសលចិត្ត12ឲ្យរាប់ប្រាប់អត់ចេះហ្នឹងហើយ ហើយទៅបញ្យល់មិនចឹង ហើយលោកចង់ទៅតែព្រៃ បាទ លោកថាអត់ចង់រៀនចង់ទៅបដិបត្តិហ្មងអញ្ចឹងហ្មង បាទ ឈ្មោះលោកផ្ដើមដល់អក្សររខ្ញុំមិនចង់ថាឈ្មោះឲ្យរៀនខ្ជិលហើយខ្ញុំចិត្តតែហាមដំបូងហ្នឹងខ្ញុំចេះហាមណាព្រោះអង្គឯងទៅបដិបត្តិក្នុងព្រៃហ្នឹងដើម្បីបានអីហើយដើម្បីកំចាត់អីនឹងទៅរកចិត្តស្ងប់អាស្ងប់នឹងស្ងប់ស្អីកុំឲ្យវាខ្វល់ខ្វាយមួយអារឿងក្នុងលោកនេះច្រើនពេកណែបើទៅជាចឹងតាមពិតលោកមិនទៅដល់ជ្រះថ្លាមកវាលោកធុញហើយអាធុញមិនតោសៈវាមិនស្គាល់អាតួតោសៈហ្នឹងទៅទៀត បាទ ហើយច្រឡំថានឹងសង្វេគហេ បាទ អញ្ចឹងខត់មិនស្ដាប់ទៅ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 កម្រងគេទៅដាក់ប្រហែលឆ្នាំក្នុងព្រៃគេអត់មកវិញងាប់ក្នុងព្រៃហ្នឹងមក បាទ ដល់ទៅទៅវាជួបអនិច្ចារម្មណ៍ច្រើនជាងក្នុងនេះទៀតនៅកន្លែងហ្នឹងនៅវត្តនៃរតនារាមអញ្ចឹងហាន់ស្រាប់មានកន្លែងសឹងស្រាប់ដល់ពេលរៀនរៀនហ៎មានទឹកមានភ្លើងប្រើស្រាប់អានឹងហើយមិនស្គាល់កិលេសដល់លោកទៅនៅព្រៃរបស់លោកណាអាទឹកក៏គ្មានអាភ្លើងក៏គ្មានចង្ហាន់ដើរមកបិណ្ឌវាអត់បានមានបានបានអាទឹកសឹកបាត់ ដោយភិក្ខុសុំព្រះអង្គ3ដងទៅលុបស្វាយដែលឃើញតំណងបដិបត្តិលោកគ្រូ ហ្នឹងហើយហ្នឹងហើយទៅមិនដឹងប្រយុទ្ធមួយស្អីវាអត់ដឹងប្រយុទ្ធមួយស្អីហើយមកវិញរំសក់នោះទុកវែងវែងណានៃដូចអាក្មេងកាប់ដាវតែមើលមិនស្គាល់កិលេសទៅបដិទៅប្រយុទ្ធមួយស្អី បាទ សូម្បីតែគេរៀនបាញ់កំភ្លើងធំនោះក៏ត្រូវរៀនដែរណាមិនជាបាញ់ចោលគ្រាប់ហ្នឹងហើយអញ្ចឹងបានថារាល់ថ្ងៃមនុស្សមើលងាយបរិយ័តច្រើនអញ្ចឹងណាហើយអ្នកដែលមើលងាយបរិយ័តហ្នឹងគឺមិនរៀនបរិយ័តហ្នឹងហើយហើយសូម្បីតែរៀនបរិយ័តហើយមើលងាយបរិយ័តវិញហ្នឹងគឺមិនយល់បរិយ័តហ្នឹងហើយមិនបានរៀនដោយត្រឹមត្រូវហ្នឹងហើយរៀនយូរយូរបែកងាង បាទ បែកងាងទៅណាយល់ថាខ្លួនឯងរៀនយូរយូរដូចដូចដូចហូបផ្លូវចិញ្ចាក់ទុកមិនឃើញអីចឹងណា មានថា ហ្នឹងហើយក ន្លែងផ្ដើមឃើញដល់កន្លែងបញ្ចប់អត់ឃើញគ្រូ បាទវាមិនប្រកាសថាការរៀនហ្នឹងវាសិតតែត្រឹមត្រូវដែរវាផ្ដើមថាតើរៀនដោយសទ្ធាឬអត់ហ្នឹងវិលមកអ្វីដែលខ្ញុំនិយាយ បាទលោកគ្រូ កាលណាបើយើងរៀនដោយសទ្ធាណាពុទ្ធវចនៈមួយមួយដែលយើងរៀនទៅដល់ដល់បំណងព្រះអង្គគឺវាសំតពលពាក្យថាជ្រះថ្លាណាស់ព្រះអង្គមែននោះ បាទ សំតពលទៅភ្លឺហ្មងព្រះអង្គអញ្ចឹងមកកន្លែងខ្លះវាសើព្រឺសបល់យើងរៀនទៅវាវាមិនគួរថាអីមានបុគ្គលក្នុងលោកនិយាយអញ្ចឹងណាដូចថាអានឹងអាចកំបាំងបំផុតស្រាប់ព្រះអង្គបើកមកភឹងអានឹងចឹងសោះហ្នឹងហើយយើងរៀនវាមិនដល់ថ្នាក់នោះណា បាទ រៀនចាំតែពាក្យដូចតែស្វាបានដូងមែនទេ បាទ ស្វាបានដូងដុំ បាទ ហ្នឹងហើយឮគេថាផឹកទឹកដូងទល់យកពីដូងហ្នឹងដំបងគេត្រូវបកអីវាចេះបកអញ្ចឹងទៅបកឲ្យដល់អាលេហើយធ្វើម៉េចទៀតវាទល់តែបំបែកអាហ្នឹងទៀតបានបានដូងអាបានបានទឹកផឹកមានអាស្វាវាបោកភឹងដល់ភើខ្ចាយអស់លីវាបានផឹកស្អីទៀតមែនដូចមនុស្សខ្លះរៀនដោយតណ្ហាអេគេថារៀនបរិយ័តហ្នឹងល្អរៀនពុទ្ធវចនៈហ្នឹងល្អអញរៀនយូរហើយនៅតែពិបាកចិត្ត បាទ រៀនយូរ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 អញទិញលឹងចាប់ណាចាំណីអាហ្នឹងហើយរៀនដូចស្វាបានដូងជួយ រៀនរៀនទៅកាន់តែឆេះទៅចេះទៅ ហ្នឹងហើយហ្នឹងហើយហ្នឹងវាមិនរៀនដោយសេចក្តីជ្រះថ្លាព្រះពុទ្ធត្រូវការតែមួយទេជ្រះថ្លាហើយកាលណាជ្រះថ្លាយើងមានអាចង់និយាយថាភាពអំណត់របស់យើងមិនទន្ទឹងរង់ចាំផលទេ បាទ ហ្នឹងរៀនតាមដំណើរដូចយើងដោះអំបោះចម្ពាក់តាមសម្រួលអញ្ចឹងណាណាអត់មានប្រកាច់ប្រកិនចង់ទៅដល់ណាភ្លាមទេ បាទ ហ្នឹងតាមសម្រួលម្ដងតិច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 ជ្រះថ្លាទៅជ្រះថ្លាទៅវិញព្រះអង្គថាធម្មវិន័យហ្នឹងជ្រេដូចមហាសមុទ្រចឹងហ្នឹងម្ដងតិចម្ដងតិចជ្រៅទៅជ្រៅទៅហ្នឹងហើយមិនចេះធុញទ្រាន់ទេរៀនទៅកាន់តែជ្រះថ្លាទៅរៀនទៅកាន់តែជ្រះថ្លាទៅជ្រះថ្លាហ្នឹងមិនមែនគ្រាន់តែសប្បាយចិត្តមិនទេចិត្តហ្នឹងវាស្រឡះ បាទ ស្រឡះចាក់សេចក្តីប្រកាន់ហួងហែងច្រើនហ្នឹងចេះរស់នៅជាមួយនឹងអារម្មណ៍ហ្នឹងឯងព្រោះយើងទៅណាក៏មានអារម្មណ៍6ហ្នឹងដែរ បាទ ហ្នឹងហើយមេគាព្រះអង្គអញ្ចឹងខ្ញុំចង់ជម្រាលមកក្នុងសតិប្បដ្ឋានហេតុអីបានជាព្រះអង្គត្រាស់ថាអាយ៉ាងមេកោឯកាយណោនេះផ្លូវនេះគឺជាផ្លូវឯកតែមួយប្រព្រឹត្តទៅដើម្បីកំចាត់បងនឹងសេចក្តីទុក្ខនិងទោមនស្សសេចក្តីចង្អៀតចង្អល់ផ្សេងផ្សេងដើម្បីបាននៅអរិយមគ្គអង្គ8ដើម្បីអឺធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានហេតុអីដល់យើងមកពិនិត្យឃើញកិច្ចប្រតិបត្តិសតិប្បដ្ឋានក្នុងជីវិតប្រចាំថ្ងៃហ្នឹងណាកុសលវាកត់ច្រើន បាទ មានតែផ្លូវនឹងមួយមែនដល់ពេលយើងដំបូងយើងរៀនពាក្យព្រះអង្គថាអញ្ចឹង បាទ បងថាមានតែផ្លូវនឹងមួយឯងតែយើងមិនបាច់យកទៅឆ្លោះជាមួយនរណាថាអេផ្លូវដទៃអត់មានតែផ្លូវនេះប៉ុន្តែឲ្យយល់សិនថាហេតុអីបានជាសតិប្បដ្ឋាននឹងជាផ្លូវតែមួយដល់យើងពិនិត្យមែនតែនទៅក្នុងនឹងព្រោះជាផ្លូវដែលកុសលកោតច្រើនជាទីបំផុត បាទ បើយើងបណ្ដោយចិត្តយើងតាមអំណាចកិលេសរបស់យើងណាយើងធ្វើបុណ្យដែរមិនមែនថាយើងមិនធ្វើទេ បាទ ក្នុងមួយឆ្នាំយើងធ្វើម្ដងពីរដងអញ្ចឹងទៅណាឬដាក់បាតរាល់ថ្ងៃក៏ដោយយើងដាក់តែមួយផ្លេតទេ បាទ មួយថ្ងៃទល់យប់ហ្នឹងយើងដាក់បាតមួយផ្លេតអាថ្ងៃពេលបរិបិណ្ឌហ្នឹងហ្នឹងហើយប៉ុន្តែតាំងពីយប់ទៅទៀតគ្មានកុសលកើតលីង បាទ ហេប៉ុន្តែដល់តែសតិប្បដ្ឋានបដិបត្តិតាមទ្វារទាំង6ហ្នឹងអារម្មណ៍អីក៏អាចកុសលកើតឡើងបានដែរ គណៈចិត្ត ហ្នឹង បាទ ហ្នឹងទោះបីជាចិត្តខឹងក៏ដោយ បាទ ក៏អាចសតិរលឹកដឹងថាជាចិត្តប្រកបដោយទោសៈខណៈហ្នឹងកុសលបានសំទុកបន្តិច បាទ អាម៉េចគ្រាន់តែរលឹកអញ្ចឹងណាទីមួយយើងជ្រះថ្លាមួយព្រះអង្គបើយើងមិនជ្រះថ្លាជាមួយឱវាទរបស់ព្រះអង្គយើងរលឹកអាហ្នឹងអត់កើតទេ បាទ យើងទុកចិត្តព្រះអង្គហើយបានយើងគ្រាន់តែខឹងកើតឡើងយើងរលឹកដឹងថានេះជាទោសៈបើយើងអត់ទុកចិត្តព្រះអង្គទេនឹងយកទៅរលឹកធ្វើអី បាទ ឃើញឃើញអាពុទ្ធានុសតិហ្នឹងក៏វាកើតក្នុងខណៈហ្នឹងដែរ បាទ ពីព្រោះពាក្យហ្នឹងគ្មានពាក្យពីណានៃពាក្យព្រះអង្គហ្នឹងឯង បាទលោកគ្រូ រាគៈកើតឡើងចង់បានចង់បានចង់បានរលឹកដឹងថានេះជារាគៈអាម៉េចបាននឹកទៅកើតមានព្រះអង្គហ្នឹងក្នុងចិត្ត បាទ ដូចចាំដាស់តឿនយើងអញ្ចឹងដាស់តឿនណាកូនរាគៈហើយប្រៀបអញ្ចឹងណាដល់ពេលដែលទោសៈកើតឡើងក៏រលឹកដឹងថាអូចិត្តប្រកបដោយទោសៈកំពុងប្រាប្រាកដហាក់ដូចជាព្រះអង្គមកដាស់តឿនយើងថាកូនណាទោសៈកំពុងតែកើតហើយ បាទលោកគ្រូ អស្ចារ្យណាស់ បាទ ព្រោះអារម្មណ៍ជាស្អីកើតឡើងក៏ជាបច្ច័យឲ្យកុសលកើតម្ដងតិចម្ដងតិចម្ដងតិចវាបានតិចបានច្រើនតាមការសន្សំណាប៉ុន្តែឃើញថាវាអត់មានវិធីណាដែលកុសលចម្រើនឡើងច្រើនជាងសតិប្បដ្ឋានបដិបត្តិមែន បាទ ប៉ុន្តែវាផ្ដាំដោយចេះអង្គធម៌ដែរ បាទ បើមិនយល់បរមត្តធម៌នឹងទេអានឹងប្រកាសជាស្វាបានដងទៀតទេទោះបីរៀនចប់សតិប្បដ្ឋាននឹងក៏ដោយ បាទលោកគ្រូ នឹងអញ្ចឹងអញ្ចឹងហើយបានខ្ញុំអឺចេះតែពយល់ធម៌យ៉ាងម៉េចក៏ដោយខ្ញុំដេញឲ្យទៅរៀនទៅរៀនឲ្យបានអង្គធម៌មកចាំមករៀនធម៌ប្រុសប្រុសហ្នឹង បាទ ហ្នឹងហើយមិនមែនរៀនគ្រាន់តែរៀនទៅគ្រាន់តែស្ដាប់ទៅអត់ទេវាយកមកបដិបត្តិក្នុងជីវិតប្រចាំថ្ងៃនោះណាអាហ្នឹងហើយជាកិច្ចបដិបត្តិសតិប្បដ្ឋានក្នុងជីវិតប្រចាំថ្ងៃវាមិនមែនតែរឿងមួយយ៉ាងទេអញ្ចឹងបាននៅក្នុងបព្វៈមួយមួយព្រះអង្គប្រើពាក្យថាបណចបរាំងពាក្យដទៃនៅមានទៀត បាទលោកគ្រូ វាមិនមែនងាប់កាឡាតែធ្វើតែតាមនេះតាមនោះដូចយើងរៀនតិចហ្នឹងទេ បាទ ហ្នឹងហើយនិយាយរួមនៅក្នុងបញ្ចខាហ្នឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងណាសុទ្ធតែជាអារម្មណ៍របស់សតិប្បដ្ឋានវិបស្សនាទាំងអស់លើកលែងតែលោកុត្តរៈទេ បាទលោកគ្រូ លើកគេងទៅលើកលែងតែមគ្គ4ផល4នេះដែលមិនមែនជាធម៌ដែលយកមកពិចារណាក្នុងជីវិតបច្ចុប្បន្នព្រោះអីពីព្រោះវាមិនមែនជាការរស់នៅរាល់ថ្ងៃអានោះ បាទ វាជាគណៈបហាកលេសទេតែអាគណៈរាល់ថ្ងៃនេះទោះបីជាកាមាវចរៈចិត្តក៏ដោយមហកតៈចិត្តក៏ដោយសុទ្ធតែជាអារម្មណ៍របស់សតិប្បដ្ឋានវិបស្សនាបានទាំងអស់ព្រោះសុទ្ធតែជាធម៌តាំងនៅក្នុងត្រៃលក្ខណ៍ បាទ មិនទៀងជាទុក្ខជាអនត្តាហើយវាកើតច្រើនដងណាទៅអាចពិចារណាបានកុសលក៏ដោយអកុសលក៏ដោយវិបាកក៏ដោយឃើញទេវាមិនមែនតែចិត្តដោយប្រកបដោយកិលេសទេទោសង្វាក៏ដោយវីតទោសង្វាក៏ដោយ បាទ ចិត្តនឹងប្រកបដោយទោសៈក៏ដោយចិត្តនឹងប្រះចាកទោសៈវិញក៏ដោយវាត្រឹមតែជាចិត្តរហូត បាទ អញ្ចឹងមិនមែនថាពិចារណាតែពេលអត់ខឹងឬក៏ពេលខឹងទេណាខឹងក៏ពិចារណាបានពេលឈប់ខឹងក៏ពិចារណាបានពេលរាគៈក៏ពិចារណាបានពេលលែងមានរាគៈក៏ពិចារណាបាន បាទ ឃើញទេអញ្ចឹងវាអត់មានលេសហ៎បើយើងរៀនឲ្យដិតដល់កន្លែងហ្នឹងអត់មានលេសថាខណៈណាដែលយើងប្រតិបត្តិធម៌អត់បាននោះទេ បាទ ប៉ុន្តែសំខាន់យល់ត្រូវអត់ បាទ ហ្នឹងហើយចាណាឲ្យមែនទេមើលតើមានវិធីណាដែលធ្វើឲ្យកុសលកើតឡើងទៅជាឧបនិស្ស័យញឹកញាប់ជាងសតិប្បដ្ឋានវិបស្សនាហ្នឹង អត់មានផ្លូវលោកគ្រូក៏ប៉ុន្តែសតិប្បដ្ឋានវិបស្សនាហ្នឹងប្រសិនបើមិនមានចិត្តចេតសិកទេ មិនដឹងទៅសតិប្បដ្ឋានអីលោកគ្រូ អញ្ចឹងបានថាយើងឥឡូវដែលខ្ញុំឧបមាថាការរៀនយកនៅចិត្តចេតសិករូបហ្នឹងណា បាទ ប្រៀបដូចពួកយើងសិតតែ international student បាទ international មានន័យសិស្សបរទេស បាទ ព្រោះយើងមិនមែនកើតស្រុកព្រះណា បាទ យើងកើតស្រុកមិនមែនស្រុករបស់ព្រះហើយភាសាធម៌ភាសារបស់ព្រះអរិយៈ បាទ អញ្ចឹងយើងត្រូវរៀនភាសាព្រះអរិយៈហ្នឹងគឺចិត្តចេតសិករូបហ្នឹងបើទោះជាយើងមិនចេះភាសាបាលីច្រើនក៏ដោយប៉ុន្តែយ៉ាងហោចក៏យើងចេះភាសាដែលចូលទៅដល់អង្គធម៌ហ្នឹងដែរហៅថា technical term មានន័យថាយើងចេះពាក្យបច្ចេកទេស បាទ ហ្នឹងហើយដើម្បីអីដើម្បីចូលទៅដល់អាកិច្ចអនុវត្តហ្នឹងហ្នឹងហើយរាល់ថ្ងៃគឺមិនតន់យល់ថាការរលឹកដឹងនៅសភាវៈធម៌ប្រចាំថ្ងៃហ្នឹងគឺជាកិច្ចប្រតិបត្តិសតិប្បដ្ឋានវិបស្សនាហ្នឹងដល់ឡើយទេគឺត្រូវតែរៀបចំយ៉ាងនេះយ៉ាងនោះបានគេហៅថាបដិបត្តិអាហ្នឹងគេអ្នកថាប៉ុន្តែដែលពុទ្ធបរិញ្ញាមកឲ្យយើងប្រតិបត្តិរាល់ថ្ងៃនោះគណៈទោសៈកើតឡើងហ្នឹងគណៈរាគៈកើតឡើងហ្នឹងគណៈធម៌ដែលកំពុងប្រាកដហ្នឹងសុទ្ធតែជាអារម្មណ៍ដែលប្រព្រឹត្តទៅនៅក្នុងត្រៃលក្ខណ៍បានទាំងអស់ឃើញទេ បាទលោកគ្រូ គ្រាន់ថាសម័យព្រះគេអត់ទាំងរៀនអាហ្នឹងផងខ្ញុំប្រៀបធៀបថាឧទាហរណ៍ថាបើយើងទៅចូលសាកលវិទ្យាល័យមួយដែលគេនិយាយភាសាមួយហ្នឹងណាឧទាហរណ៍ភាសាអង់គ្លេសណា បាទ បើក្មេងហ្នឹងកើតនៅអូស្ត្រាលីដូចសុជាតិចឹងគាត់មិនបាច់រៀនអា IL ហ្នឹងឯង បាទ អាភាសាជាគេហៅថាអឺ academic ណាភាសាបច្ចេកទេសមិនបាច់ទេព្រោះគេកើតឡើងប្រើភាសាហ្នឹងហើយចឹងគេអត់មានអារម្មណ៍ថាពិបាកក្នុងការដែលគេស្ដាប់គ្រូបញ្យល់ទេបញ្យល់អីយល់ដល់បេះដូងអញ្ចឹងបានសម័យពុទ្ធកាលហ្នឹងគេស្ដាប់ព្រះអង្គនេះវាយល់ដល់បេះដូងពាក្យមួយមួយហ្នឹងព្រះអង្គចង់សំដៅអីចុះបើយើងនៅប្រទេសខ្មែរយើងដែលយើងចង់ទៅរៀនអូស្ត្រាលីចង់ទៅរៀននៅអាមេរិកអត់ចេះភាសាអង់គ្លេសសោះយើងចូលទៅស្ដាប់គ្រូបានទេអត់ទេអញ្ចឹងដូចគ្នាពាក្យព្រះអង្គសូម្បីក្នុងប្រសូតគេថាមួយមួយហ្នឹងអត់បាតគ្រឹះគឺចិត្តចេតសិករូបហ្នឹងណាស្ដាប់បានតែលឺទេហើយយកទៅថិខ្លួនឯងយកទៅដាក់ភ្លាម បាទ ពីព្រោះវាសិតតែមានអនធរនៅក្នុងហ្នឹងអញ្ចឹងហើយបានជាអ្នកមួយចំនួនគាត់ថាងស្ដាប់បានតែស្ដាប់ហ្នឹងវាមិនអាចភាវនាបានអីចឹងណា បាទ ដោយសារអីដោយសារយើងស្ដាប់ត្រឹមតែស្ដាប់មែនព្រោះយើងអត់ស្គាល់ធម៌វាអត់អាចជាបច្ច័យឲ្យដល់នៅកិច្ចបដិបត្តិដ៏សមគួរតាមធម៌ក្នុងជីវិតប្រចាំថ្ងៃហ្នឹងមែនហ្នឹងចឹង បាទលោកគ្រូអញ្ចឹងឃើញថាផ្លូវដែលទៅអបាយភូមិហ្នឹងមិនងាយមកវិញបានទេបើយើងនិយាយពីកុសលនិងអកុសលដែលកើតក្នុងជីវិតប្រចាំថ្ងៃនេះគ្រាន់តែរលឹកឃើញហ្នឹងគូក៏មិនអាចថាមករួចទេលោកព្រោះវាកុសលតិចពេកមែនទេគ្រូបើលោកធម៌8បាក់បោកមកត្រូវល្អទៅលោភៈមិនល្អទៅទោសៈលោកគ្រូឃើញទេអញ្ចឹងគឺល្អិតទេគឺនៅរហូតអញ្ចឹងរឿងទៅអបាយភូមិហើយមិនងាយមកវិញទេអញ្ចឹងសួរថាអឺបើមានសតិប្បដ្ឋានដល់ត្រឹមត្រូវលោកគ្រូរៀនត្រឹមត្រូវសតិប្បដ្ឋានយ៉ាងត្រឹមត្រូវទៅកុសលក៏វាទៅបជាកន្លែងហ្នឹងលោកគ្រូបជាកន្លែងហ្នឹងកន្លែងឡើយទោសៈដឹងថាទោសៈលោភៈដឹងថាទោលោភៈហើយកណៈរលឹកដឹងណាអាគាត់នឹងមកដឹងហ្នឹងកន្លែងហ្នឹងមិនមិនវាស្រួលខាងក្នុងលោកគ្រូកន្លែងហ្នឹងដែលស្រួលខាងក្នុងណាអញ្ចឹងកាលណាស្រួលបានហ្នឹងក៏តែចិត្តស្រួលបានហ្នឹងបើកុសលអត់កើតវាអត់ស្រួលទេអញ្ចឹងឃើញកុសលហើយនឹងអកុសលបជាគ្នាតែបើអត់បានសិក្សាអត់មានសតិប្បដ្ឋានណាអកុសលសុទ្ធទៅធ្លុញហ្មងវាកើតលុតកើតលុតមែនតែសុទ្ធតែអកុសលទាំងអស់ដល់ អកុសលវាច្រឡំ បាទ វាច្រឡំថាអត់អីទេណា បាទ ច្រឡំស្មានតែបនរហូតណាសំបីយូរយូរធ្វើបនធំមួយណា បាទ ជួនកាលរស់ពេលជ្រះថ្លាអត់ឃើញណាឡើយខ្វល់ បាទ អត់ដឹងថាហ្នឹងអកុសលទៀតណាឃើញទេ បាទហើយពេលដល់ពេលវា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 ជ្រឿតដែលឃើញត្រីឡើងឯងត្រីឡើងលោកជ្រឿតសុទ្ធតែអកុសលទាំងអស់ចុះទោសៈលោភៈទោសៈលោភៈទោសៈលោភៈសុទ្ធក៏ប៉ុន្តែបើបានសិក្សាតាមមាគ៌ាព្រះអង្គដ៏ត្រឹមត្រូវហើយយកសតិប្បដ្ឋានទៀតមានសតិប្បដ្ឋានទៀតឃើញកុសលនិងអកុសលឃើញវិជាគ្នាកុសលឲ្យឆ្លាស់គ្នាឃើញឆ្លាស់កាលណាសតិហ្នឹងគឺឆ្លាស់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 អញ្ចឹងអាផ្លូវទៅអបាយភូមិវា50 50ដែរលោកគ្រូបើសិនបើសតិមាំណា ឥឡូវយើងរលឹកទាញមកវិញថាពេលដែលលោភធម៌បាក់បោកត្រូវលោភធម៌8ហ្នឹងគឺអឺកុសលនិងអកុសលនឹងឯងហើយវាបានមកបណ្ណាបានមកពីមហាកុសលនិងអកុសលនឹងឯងឃើញទេអញ្ចឹងគណៈនៅពេលដែលអ្វីដែលមកជួបតាអារម្មណ៍ដែលជួបតាមទ្វារ6ហ្នឹងអារម្មណ៍ដែលដឹងតាមទ្វារ6ហ្នឹងជាអារម្មណ៍ដែលប្រាថ្នាទៅយើងលោភៈមិនប្រាថ្នាបើយើងអារម្មណ៍ដែលប្រាថ្នាលោភៈអារម្មណ៍មិនប្រាថ្នាទោសៈឃើញទៅបាយភូមិត្រង់ភ្លឹងចុះប្រសិនបើយើងរៀនបានត្រឹមត្រូវហើយមានសតិប្បដ្ឋានទៀតឬការរលឹកដឹង អអឺអារម្មណ៍ដែលមិនជាទីប្រាថ្នាមកប៉ះនឹងតាមទ្វា6ហ្នឹងវាសមហើយឃើញយើងព្រមទេសមហើយហើយឡើយនឹងមានទោសៈកើតដែរឃើញអត់ទេកសលដល់ពេលអារម្មណ៍ជាទីប្រាថ្នាមកជួបសមបានហើយឃើញសមរហូតទេអញ្ចឹងអាជួបនៅអកុសលក៏សមគេហៅថាយាយមុខចាស់ក៏ទទួលយកគេទៅសារថាស្អាតក៏ទទួលយកព្រោះសមស្អាតទេខំសាក់ចាំខំផាត់មុខដែរព្រោះសមគេថាស្អាតមែននេះត្រូវព្រមតែអត់ញ័រទេអដល់ពេលគេថាមុខចាស់សមចាស់អាយុប៉ុណ្ណេះហើយសមគេហៅចាស់ទទួលយកទៀតឃើញឃើញទោសៈក៏អត់លោភៈក៏អត់ធម្មតាគណៈធម្មតាចិត្តកុសលគ្រូដល់កុសលឃើញឱកាសទៅអបាយភូមិណាឃើញទៅមនុស្សទេវតាតែទៅជាប់នឹងទៀតឃើញទេដល់ពេលកុសលកើតយូរយូរយូរដោយព្រះអង្គសានជាសម្ដែងថាមានចោលក្នុងភូមិនឹងមានចោលដល់ហើយប៉ូលីសវាមកប៉ូលីសមករាល់ថ្ងៃទៅចោលមកទៀតទេបើប៉ូលីសមកហើយចោលមកហើយហើយបើចោលអត់មកប៉ូលីសនៅតែទៀតអញ្ចឹងដូចគ្នាទៅកន្លែងនឹងអាចិត្តដែលវាឲ្យមកនឹងអញ្ចឹងកាលណាគណៈដែលជួបនៅកុសលវិបាកក៏ព្រមអកុសលវិបាកក៏ព្រមកាលណាសតិរឹងមាំទៅឃើញកុសលរហូតកុសលគ្រប់ពេលហើយដល់កុសលរហូតទៅអាទោសៈអកុសលចេតសិកវាមិនលួតមកលួតតែសោបណៈចេតសិកសុតហ្នឹងយូរយូរយូរវាបហាអស់លីងទៅមានស្អីឃើញទេទៅទេឡៃហ្នឹងស្អីគេបហាលោកគ្រូប៉ូលីសលែងនៅនោះដល់ប៉ូលីសមកមើលចោលដល់ពេលប៉ូលីសមកហងៃទៅចោលវាលែងមកហើយភូមិហ្នឹងអញ្ចឹងសួរថាប៉ូលីសទៅវិញហ្នឹងគឺទៅឯងឯងមកឬក៏មានអីមកបហាថាទៅនឹងមានបញ្ញាអញ្ចឹងពីខាងដើមមកអវិជ្ជាបច្ចយាបដិច្ចសមុបាទអវិជ្ជានាំឲ្យកើតនៅអីអវិជ្ជាបច្ចយាសង្ខារាសង្ខារបច្ចយាវិញ្ញាណអញ្ចឹងមានតែវិជ្ជាទេដែលលុបអវិជ្ជាបានអញ្ចឹងអវិជ្ជាគឺមោហៈដល់វិជ្ជាគឺបញ្ញាបញ្ញាមកថាពងដាច់ប៉ិតឃើញអស់លេងទេតែយើងដឹងផ្លូវតែប្រព្រឹត្តមិនបានទេយើងនៅភូមិពុទ្ធជនតែយើងស្គាល់ផ្លូវទេស្គាល់ផ្លូវអញ្ចឹងបានថាអ្នករៀននៅពធនេះមិនមែនមិនច្រៀងមិនរាំទេដូចតែគ្នាហ្នឹងតែគេស្គាល់ផ្លូវគណៈដែលថាយើងក៏ឥឡូវថាខ្ញុំថាយើងចាស់ស្រាប់អាខ្ញុំថាយើងចាស់អញ្ចឹងខ្ញុំដឹងអូជាប្រអាប់គេជាសម្ភពលាបៈនេះរលឹកដឹងភ្លាមនេះជាអកុសលអញ្ចឹងពេលខ្លះហ្នឹងយើងដឹងឃើញដឹងថានឹងជាអកុសលគណៈរលឹកដឹងហ្នឹងមិនអីគ្រូមិនសតិរលឹកដឹងសភាពធម៌តាមសេចក្តីពិតហើយបើអត់រៀនសតិហ្នឹងមានន័យថាម៉េចយើងមិនយកមកបកស្រាយកាលគ្រូមិនអញ្ចឹងគឺរៀនការរលឹកដឹងភាពធម៌នៃក្តីពិតហ្នឹងហើយដល់ពេលយើងដឹងចឹងរលឹកដឹងចឹងហើយដល់ពេលយើងទោសៈកើតខឹងខ្ញុំថាឲ្យតែយើងអ្នករៀនដែរអូអញ្ចឹងនេះជាទោសៈនេះជាអកុសលវិបាកនេះជាអកុសលវិបាកទេអញ្ចឹងគេរលឹកដឹងដូចបងលោកគ្រូមិញថាដូចប្រពុតជាអារម្មណ៍ហ្នឹងកូនខុសហើយកូនក៏លោកគ្រូអញ្ចឹងប្រាប់រហូតចាំប្រាប់រហូតសតិប្បដ្ឋានគឺចាំប្រាប់យើងរហូតហើយដល់ពេលយើងទៅអាគណៈហ្នឹងសុកអីពេលខ្ញុំថាឲ្យដំបងខឹងអីដល់ពេលបន្តមករលឹកដឹងវិញពុបមកអត់ទេរលឹកវិញពុបគឺកុសលទេអញ្ចឹងសួរថាដល់យើងរៀនហ្នឹងយើងយើងយើងមានលក្ខណៈដូចជាប្រព័ន្ធការពារមេរោគចូលវាយមេរោគចូលវាយឃើញទេហ្នឹងមេរោគចូលវាយវាយមានស្អីទៀតឃើញអត់ហ្នឹងអ្នករៀនធម៌ដល់ត្រឹមត្រូវគឺយល់អញ្ចឹងគេទោសៈដែរគេលោភៈដែរតែគេមានផ្លូវមានប្រដាប់ប្រលុតរបស់គេគេមានប្រព័ន្ធការពាររបស់គេហើយដល់ពេលអ្នកមិនសិក្សាអីរៀនដល់ធម៌ហើយនៅច្រៀងនៅរំនៅទោសៈដែរចុះអាចចេតសិកវានៅតើចិត្តចេតសិករូបហ្នឹងមិនចេតសិកនៅពេញបឹបចុះឲ្យវារតនាឥឡូវរតនាអញ្ចឹងមកខ្ញុំតែងតែឧទាហរណ៍ថា piano មួយស្គាល់ piano ឯងឬក៏អកណាមានភ្លើងចូលហើយមានបេតុងវាសម្រាប់ចុចមែនទេអកហ្នឹងលេងបត់អីក៏បានដែរតែយើងយកតែគ្រូភ្លេងចេះតែរំវងឯគ្រូហ្នឹងចុចចេញបត់ញាក់ដែរចុចអត់ចេញទេបត់ញាក់ហ៎បើយកគ្រូភ្លេងញាក់មកវិញមកចុចញាក់ចេញទេឲ្យចុចរំវងចេញទេពួកគាត់អត់ចេះផងអញ្ចឹងបានចេតសិកនេះវាដូចគ្នាដែរហ្នឹងអញ្ចឹងបាននៅក្នុងមង្គល33ប្រការគឺសែបគប់សពបរោះជាមង្គលដ៏ឧត្តមការមិនសែបគប់បុគ្គលពៀលក៏ជាមង្គលដ៏ឧត្តមឃើញទេកាលណាយើងសែបពួកដែលពៀលវាអាចចេតសិកពៀលវាចេញមកយើងសែបគប់សពបរោះអាចចេតសិកសពបរោះចេញមកតែមិនទាំងអស់ទេចេញមកទាំងអស់មិនបើលោកគ្រូ ទៅរៀននៅមេរៀនព្រះអង្គទៅថាថាថាឲ្យច្រើនតិច2ឆ្នាំចុះហើយអាកលេសកើតតាំងកើតមកនោះគ្រូឥឡូវអាយុ40ហើយតែមាន2ឆ្នាំគាត់កលេសកើត38ហើយហ្នឹងហើយបាទ 30កលេស40ឆ្នាំ ហ្នឹងហើយអាកលេសកើតមកជាង40ឆ្នាំហ្នឹងណា បាទ ហើយអាពេលរៀនកលេសគឺឆ្លៀតកើតទៀតណា បាទហ្នឹងគឺកើត មិនមិនមិនចាប់ផ្ដើមរៀនមកកុសលកើតរហូត អត់ទេដល់អញ្ចឹងសួរថាវាវាយមិនឈ្នះបើហាត់វិញវាយឈ្នះគេទេអញ្ចឹងមិនថាអឺអឺចេតសិក52ហ្នឹងបើអញសំភណៈចេតសិកហ្នឹងមិនឈ្នះអកុសល12ហ្នឹងទេ ងាយទេ ហ្នឹងហើយងាយឈ្នះទេដោយសារវាវាហាត់ខ្លាំងហើយវាហាត់ខ្លាំងហើយអញ្ចឹងអញ្ចឹងហើយយើងទៅរៀនបាន2ឆ្នាំហើយផងឲ្យទៅបហាគេបានគេហាត់30ឆ្នាំយើងទៅរៀន2ឆ្នាំហើយទៅវាយឈ្នះគេដែរប្រឡងក៏មិនឈ្នះគេដែរតែនិយាយក៏មិនឈ្នះនិយាយទៅគឺអត់មានគីឡូមកគ្រូនិយាយទៅអត់គីឡូមែនទេគ្រូទៅគីឡូទៅវាយមួយកលេសមិនកើតអត់មានទេអញ្ចឹងចេះរៀនទៅរាល់ថ្ងៃនេះគ្រាន់តែថាមានប្រព័ន្ធការពារវាអាចជួយរំលត់ដែរមកគណៈនៃចិត្តមកកំសួលមកកំសួលដែលវាកំពុងប្រកបតាមទ្វា6ហ្នឹងណាហ្នឹងហើយនៅពេលដែលអឺវិបាកកម្មចាស់ឲ្យផលក៏យើងមានប្រព័ន្ធការពារទប់មកកំសួលមកកំសួលដែរចឹងបានថាអ្នករៀនពធនៅតែទោសៈនៅតែលោភៈអដែលទេគ្រាន់តែមានប្រព័ន្ធការពារខ្លះដើម្បីរំលត់វាដូចយើងមានឡានបលុតអគីភ័យនៅផ្ទះចឹងណាហ្នឹងហើយឆេះមកមកបលុតបានឆេះខ្លាំងពេកបលុតបានដែរតែឆេះអស់បាត់ហើយតែឆេះអស់ហ្នឹងមិនមែនអស់ដោយបលុតទេអស់ដោយវាអត់អីឆេះចឹងណាចឹងមានអីថែមទៀតមកមើលអ្នកគ្រូមកបានអីខ្លះមើលឥឡូវឆ្ងល់ហើយណាយើងនេះហើយមានអីមានបណ្ដាមានអីអស់លីង ពងរនៅកន្លែងឆ្ងល់អឺ ចឹងបានមករយៈនេះមានអ្នកមានបញ្ហាផ្លូវចិត្តមកជួបយើងច្រើនហើយចេះសួរថាធ្វើម៉េចដើម្បីរងាប់ធ្វើម៉េចដើម្បីផ្លូវចិត្តហើយនោះចឹងចឹងបើសិនជាទៅជួបអ្នកដែលមានវិធីឲ្យធ្វើចេះធ្វើចោះគាត់ងាយនឹងទៅបើទោះជាអឺឲ្យរៀបពិធីឲ្យរៀបស្អីពាក់ព័ន្ធនឹងជំនឿក៏អាចទៅលឿនចាឬក៏គេថាហេទៅប្រតិបត្តិចេះប្រតិបត្តិចោះទៅក៏អាចលឿនដែរព្រោះមើលក៏ទៅដូចវាមិនយូរមកណាបាទតែដូចជួបពួកយើងយើងឲ្យរៀនចាបាទដល់ឲ្យរៀនហ្នឹងជួនកាលមិនសូវបានផលក៏ខ្ជិលបាទកំពុងខ្វល់ឲ្យឯងទៅរៀនហ្នឹងហើយប៉ុន្តែយើងត្រូវដឹងថាជំងឺចាស់បើជំងឺផ្ដាសាយជំងឺណាដែលវាឈឺភ្លាមភ្លាមភ្លែនភ្លែនមិនសូវពិបាកព្យាបាលយូរមែនទេបាទតែបើខ្លាយជារបេងឬក៏ខ្លាយជាមហារីក បាទ សិតតែជំងឺពិបាកព្យាបាលមិនត្រឹមតែពិបាកព្យាបាលទេអ្នកជំងឺហ្នឹងត្រូវអត់ធន់ច្រើនមែនទែនជាពិសេសមហារីកត្រូវប្រើឃីម៉ូថេរ៉ាពីបើយើងគិតតាមអាមេត្តាសន្តោសរបស់យើងគិតថាគ្នាវាឈឺទៅហើយមិនក៏ឲ្យគ្នាទៅទ្រាំជាមួយនឹងអាឃីម៉ូនឹងទៀតមែនទេពេទ្យហ្នឹងហើយដូចមិនសមទេមែនទេគ្នាឈឺចឹងហើយវាសមណាស់ថាឲ្យគ្នាផឹកអាណាឲ្យវាស្រួលខ្លួនឲ្យផឹកឲ្យចាក់ថ្នាំសិតអាស៊ូសក់ទេវាអត់ជំរើស បាទ វាអត់ជំរើសបើវាមានជំរើសផ្សេងក៏ឲ្យដែរតែអាមហារីកហ្នឹងបើខុសពីអាឃីម៉ូហ្នឹងវាមិនត្រូវរឿងវា បាទ ហ្នឹងហើយហ៎បើរោគរបេងមិនបណ្ដោះថ្នាក់ឃីម៉ូហ្នឹងក៏ដោយក៏ត្រូវតែលេបថ្នាំមានកម្រិតរយៈពេលយូរដែរ បាទ មែនទេរបេងយ៉ាងហោចមួយខែកន្លះឆ្នាំ 6ទៅ8គ្រូ ហ្នឹង6ទៅ8អីខ្ញុំអកខែយូរហើយឲ្យអាណាវាលេបមួយអាទិត្យជាមកបើគេបោកប្រាស់ចេះតែបានហើយ បាទ តែបច្ចេកទេសពិតប្រាកដវាត្រូវមើលអញ្ចឹងនេះរោគផ្លូវកាយមានរយៈពេលប៉ុណ្ណឹងចាកន្លះផ្លូវចិត្តទម្រាំយើងខ្លាយជាមនុស្សមានវិបត្តិផ្លូវចិត្តទៅវាមិនសមបាន10ឆ្នាំហើយ បាទលោកគ្រូ ហើយមកអាកំពុងតែមានវិបត្តិផ្លូវចិត្តហ្នឹងគឺជារោគផ្លូវចិត្តហើយហើយអាចង់ឲ្យវិបត្តិទៅវិញជារោគផ្លូវចិត្តមួយទៀត បាទ ឃើញទេយើងអត់បានមកដោយសទ្ធាទេ បាទ ចឹងហើយបើយើងមិនមានសេចក្តីអត់ធ្មត់ទៅសិក្សាពីចិត្តនឹងឲ្យបានល្អទេវាគ្មានពីណាជួយបានទេឃើញអ្នកខ្លះបាក់ចិត្តបាក់ចិត្តបាក់ចិត្តខ្ញុំឃើញទៅសំណាក់សមាធិនេះសមាធិនោះចង់ក្រោយចង់កបាត់រឿងអីរឿងវាអត់បានដោះស្រាយ បាទលោកគ្រូ ស្អាទៅកន្លែងប្រឡប់ហ្នឹង ចា មិនស្គាល់ថាចិត្តលំបាកហ្នឹងជាអត់ចិត្តអីហ្នឹងអញ្ចឹងมันរៀបមកនេះរៀបមកវិញក៏មានម្នាក់មកសឹបសួរខ្ញុំស្ងាត់ស្ងាត់ដែរគាត់មានបញ្ហាអញ្ចឹងណា បាទ ហើយខ្ញុំបានឲ្យលេខទៅថាមិនមិននាំគាត់ឲ្យរៀនទៅថាវាទល់តែរៀនដោយសទ្ធាហើយប្រាប់គាត់ទៀតផ្ដាំទៀតថារៀនត្រូវរៀនដោយសទ្ធាជឿជាក់ថាពុទ្ធជាបិតាចិត្តសាស្ត្រមែន បាទលោកគ្រូ ហ្នឹងហើយកុំរៀនចង់ឲ្យស្រួលចិត្តហ្នឹងរៀនឲ្យយល់ថាពុទ្ធបរៀនថាម៉េច ចា ហ្នឹងហើយតើមានសទ្ធារៀនទៅកាលណាសទ្ធារៀនទៅសទ្ធានឹងវានាំស្អីមកនាំសោបនៈធម៌មករឿយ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 ដូចដូចយើងមានទឹកល្អក់មកលងអញ្ចឹងនៅពេលដែលយើងបញ្ចូលទឹកថ្លាមកម្ដងតិចម្ដងតិចហើយវាប្រហូរអាទឹកចាស់នឹងចេញហ៎ បាទ យូរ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 បើដូចស្រះនៅជាតិវត្តនោះគូល្អក់ខ្វល់ហ្មងណាប៉ុន្តែទឹកចូលរាល់ឆ្នាំចូលភ្លៀងចូលភ្លៀងចូលឥឡូវ4 10ឆ្នាំទៅទឹកថ្លាបាត់ហើយ បាទលោកគ្រូ តែបើសិនជាយើងចង់ឲ្យវាថ្លាមួយផ្លេតហ្នឹងធ្វើម៉េចក៏វាមិនថ្លាដែរ ចា ព្រោះអាដីវាគេអាដីអាកាគេហៅដីកដេងណា វាមានភក់ ភក់ហ៎ បាទ ភក់នៅក្នុងហ្នឹង មិនអាចទៅរួចលោកគ្រូ ហ្នឹងហើយអញ្ចឹងដល់ដាក់កប្លោកខ្លះទៅអីខ្លះទៅយើងដឹងថាធ្វើធ្វើម៉េចឲ្យវាថ្លា បាទ ដាក់ខ្សាច់ខ្លះទៅអឺដាំកប្លោកអីឲ្យវាមានរឹសមានអីធ្លាក់ទៅខ្លះទៅហ្នឹង ក៏ប៉ុន្តែឡៃហ្នឹងចេះ ហឹម បើចង់ឲ្យថ្លាភ្លាមណា បាទ ថ្លាបានឧទាហរណ៍ចោះឧទាហរណ៍ថាដងទឹកមកមកពីង ហឹម ទឹកហ្នឹងក៏នៅទឹកហ្នឹង ដាក់សាជូរហ្នឹងហ៎ ដាក់សាជូរវាថ្លាមែន អឺផឹក តែខាង ឱកាស ក្រោមហ្នឹងណាក្រោមហ្នឹងផុកអដែល ហ្នឹងហើយ តែប្រហែលតិចល្អវិញលើ បាទ បាទហ្នឹងអញ្ចឹងបង ត្រូវហើយអឺគេចូលចិត្តធ្វើដែរអញ្ចឹងចង់បានអាភ្លាមភ្លាមហ្នឹងណា បាទលោកគ្រូ តែដល់ពេលប៉ះរឿងទៅវាមកវិញឆ្ងល់ហ่ะហេតុអីមកវាមកវិញ បាទ វាមានបាន eradicate ណា បាទ វាអត់មានអញ្ចឹងក្នុងហ្នឹងត្រូវមានសេចក្តីអត់ធ្មត់យើងនឹកបន្តិចថាពពុទ្ធបរមគ្រូបងចំណាយពេល4អសង្ខ័យមួយសែនកាប់ បាទ យូរណាស់ហើយព្រះអង្គលះបង់ទាំងទ្រព្យសម្បត្តិលះបង់ទាំងរាជសម្បត្តិលះបង់កូនប្រពន្ធលះបង់អវយវៈលះបង់ជីវិតហើយមិនមែនតែមួយជាតិទេច្រើនជាតិហ៎តម្រុំមកបានមេគាមួយហ្នឹងមកប្រាប់យើងហ៎ហើយយើងគ្រាន់ដាក់ចិត្តរៀនប្រហែលសល់អាពេលក្រៅថាឥឡូវយើងរស់40ឆ្នាំហើយ បាទ នៅសល់ប្រហែលវាមុនងាប់ហ្នឹងគ្រាន់តែចំណាយពេលប៉ុណ្ណឹងរៀនមិនបាន បាទ លេះរហូត ចង់បានឲ្យលឿនជាងហ្នឹងទៀត ចុះលោកគ្រូសម័យអ្នកដែលកើតតនសម័យព្រះអង្គណា បាទ អ្នកកើតតនសម័យព្រះអង្គហើយសម្រាប់ធរទៀត បាទ តែបុគ្គលហ្នឹងអាចព្យាករមានសភៅព្យាករថាអន្សំរយៈពេលប៉ុន្មានដែរលោកគ្រូ អឺបើសម្រាប់អសីតិមហាសាវកធំធំជាអតតកៈហ្នឹងគឺមួយសែនកាប់ បាទ ហ្នឹងហើយប៉ុន្តែបើជាសាវកធម្មតាគ្រាន់តែសម្រេចបានហ្នឹងអាចសន្សំលើសពីមួយជាតិពីរជាតិឡើងទៅប៉ុន្តែឧក្រិដ្ឋដាក់ឧក្រិដ្ឋមែនតើអាហ្នឹងណា បាទ ហ្នឹងហើយដូចជានៅក្នុងហៅថាមោនយបដិបត្តិអីហ្នឹងគឺនិយាយរួមទៅអត់មានជាពាក់វៈវិនអីជាមួយក្នុងលោកនេះសុទ្ធហ្មងណាតម្រង់អញ្ចឹងអាហ្នឹងអាចត្រឹមមួយជាតិពីរជាតិអីអាចបើគិតថាបើនៅដំណើរដូចយើងនេះកុំមកបោកមួយជាតិដល់ បាទតែអឺកន្លែងហ្នឹងដូចយើងអញ្ចឹងព្រះអង្គតែបរិនិព្វាន2568យូរហើយ បាទ តែ2000ឆ្នាំជាងហ្នឹង បាទ ហើយគេណាបានទៅជួបពុទ្ធទៅ មាននៅវែងឆ្ងាយ ធិតពិតអឺមេគេដែលត្រឹមត្រូវវាអត់ចាំបាច់ជួបព្រះអង្គផង បាទលោកគ្រូ ឲ្យទៅជួបធម៌ព្រះអង្គ បាទ ឲ្យតែមេគេនៅ បាទ ដោយព្រះអង្គសម្ដែងនៅក្នុងអឺប្រសូតនោះខ្ញុំភ្លេចឈ្មោះប្រសូតដែលដូចជាពួកស្លែកលេខវីមកសួរពីលទ្ធិសាសនានេះគេអួតថាល្អចេះល្អចុះអីហ្នឹងណា បាទ មានតែដើរតាមមេគានឹងទេវារួចផុតទុកអីចេះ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 អញ្ចឹងព្រះអង្គឲ្យលើកទុកមួយលើសិនចុះព្រោះយើងរៀបរាប់វាមិនអស់ដែរអាហ្នឹងណាបានព្រះអង្គឲ្យពិនិត្យមើលអញ្ចឹងថាបារិយមៈមាននៅក្នុងតារាបណាតារាបនោះអរិយបុគ្គលទី1មានតារាបនោះអរិយមៈនៅមានតារាបណាបុគ្គលទី2ទី3ទី4ហ្នឹងមានតារាបនោះមានន័យថា បើអរិយមៈនឹងនៅមានសេចក្តីសង្ឃឹមចេញចាកទុកនៅតែមាន បាទលោកគ្រូ អីឥឡូវមានតាន់បាត់ណានៅតា បាទលោកគ្រូ យើងផ្ដើមទៅហើយម្យ៉ាងមួយទៀតខ្ញុំចង់អឺអង្គាយសេចក្តីបន្តិចនៅក្នុងសង្គមយើង ខ្ញុំដឹងថាស្ដាប់បានតែអ្នក ខ្ញុំភ្លេចឈ្មោះអី ដាក់ទៅទឹក អត់មានផ្សែងអី អត់ចង់ដោះស្រាយណា អឺម ទឹកបន្លែ ជាទូទៅខ្ញុំតែងទទួលទទួលសំណួរសួរថាតើពុទ្ធសាសនាជួយអ្វីខ្លះដល់សង្គមតាំងខ្ញុំនៅជាភិក្ខុសានសុជាម៉េះថាតើលោកម្ចាស់គ្រូមានគម្រោងយ៉ាងណាដើម្បីដាក់ពធទៅក្នុងសង្គមឬដាក់ធម៌នឹងទៅក្នុងក្រសួងអប់រំឬក៏ធ្វើម៉េចធម៌នឹងឲ្យជ្រាបទៅដល់ស្ថាប័នរដ្ឋអីអីចេះតែសួរអញ្ចឹងណាខ្ញុំចង់តែសួរទៅវិញថាដាក់ធម៌អីគេអ្នកអ្នកចង់ឲ្យខ្ញុំដាក់នឹងចង់ដាក់ធម៌អីគេណាដែលចង់ដាក់នឹងជួនកាលយើងមិនដឹងថាធម៌អីហ្នឹង បាទ តែចេះតែចង់ទៅជួនកាលទៅកចេះអញ្ចឹងចង់ឲ្យខ្ញុំធ្វើការនេះធ្វើការធំអីចឹងដើម្បីឲ្យខ្ញុំនឹងទៅប្រជ្រាបដល់អ្នកធ្វើការក្នុងរដ្ឋក្នុងអីណាហ្នឹងអ្នកកំពុងចង់ឲ្យឲ្យរៀនចិត្តជាប្រសាព្រមរៀនផង កែតែមួយនេះកើតបាន ហ្នឹងហើយ កែគេមកប្រទេសមិនគ្រូ ហ្នឹងហើយចេះតែចង់ចឹងឯងហើយចង់ឲ្យតែគេជំនួសខ្លួនឯងអាហ្នឹងជាបញ្ហាប្រពន្ធអត់ទេថាចូលមកចូលសិក្សាចូលពិសោធន៍ខ្លួនឯងហ្នឹងអត់មានឲ្យនរណាជំនួសទេ ចឹងខ្ញុំលើកជាឧទាហរណ៍អញ្ចេះវិញដូចឥឡូវដូចខ្ញុំអញ្ចឹងខ្ញុំយកកុហកធម្មតាស្លៀកពាក់ធម្មតាមានគ្រួសារធម្មតាប៉ុន្តែអាការប៉ះសិនបានហ្នឹងច្រើនណាស់ជាគ្រូធម៌នោះវាសំតែអញ្ចេះជាអ្នកចែកធម៌វាសំតែអញ្ចោះទេខ្ញុំមានស៊ីប្រាក់ខែអ្នកទាំងអស់គ្នាណា បាទ ណា បាទលោកគ្រូ ណែបើខ្ញុំទៅបរៀនក្នុងសាលាគាត់ណា បាទ ឧទាហរណ៍ថាគាត់បើកសាលាហើយគាត់ឲ្យប្រាក់ខែខ្ញុំមែនទេ បាទ គាត់ឲ្យប្រាក់ខែខ្ញុំ បទបញ្ជាផ្ទៃក្នុង ណាអញ្ចឹងដាក់បទបញ្ជាផ្ទៃក្នុងលើខ្ញុំកើតណា បាទ តែនេះខ្ញុំមានស៊ីប្រាក់ខែពីណាមករៀលនេះ បាទ ហើយអ្នកថានោះខ្ញុំឲ្យប្រាក់ខែមករៀល បាទ ហើយខ្ញុំអត់តាន់មានធ្វើខុសគោលការណ៍មួយសោះហ្មង បាទ ហ្នឹងអីមកចេះចាត់ចែងតែខ្ញុំសំទៅធ្វើអញ្ចេះទៅអញ្ចឹងអាហ្នឹងវាមិនជាស្អីទេគាត់ថាអាមិនក៏បានដែរប៉ុន្តែគ្រាន់ថាថាឲ្យវាអត់ប្រយោជន៍អាថាហ្នឹងវាអត់ប្រយោជន៍ចា បាទ បើខ្ញុំទៅបរៀនក្នុងសាលាគាត់ឧទាហរណ៍ឥឡូវគាត់មានកូនសិស្ស1000នាក់អញ្ចឹងខ្ញុំទៅបណ្ដុះបណ្ដាលសិលធម៌ពុទ្ធសាសនានៅក្នុងសាលាហ្នឹងខ្ញុំត្រូវស្លៀកពាក់ម៉េចខ្ញុំត្រូវធ្វើអីយ៉ាបត់ម៉េចគេហាមស្អីអាហ្នឹងខ្ញុំមិនគោរពបានទេអាហ្នឹងពួកកតិកាសាលាគេវាអញ្ចឹងបើមិនធ្វើអញ្ចឹងគេឈប់ឲ្យបរៀនក៏ឈប់ឲ្យប្រាក់ខែខ្ញុំដែរហើយនេះខ្ញុំមានស៊ីប្រាក់ខែពីណាប៉ុណ្ណឹងហ្នឹងហើយអឺអានេះនិយាយលេងណា បាទ ហ្នឹងហើយនិយាយដូចមែនអញ្ចឹងណាប៉ុន្តែចេះយើងចេះតែចង់ឲ្យធម៌នឹងដល់សង្គមទៅខ្ញុំសួរត្រឡប់មកចេះវិញឧទាហរណ៍ថាបើអ្នកចម្រៀងល្បីណាមួយគាត់ទៅស្ដាប់ធម៌ បាទ ក្នុងនាមយើងជាពុទ្ធបរិស័ទណាត្រេកអរឯងត្រេកអរគាត់នៅច្រៀងធម្មតារបស់គាត់ចឹងទៅប៉ុន្តែគាត់មកស្ដាប់ធម៌ឬគាត់មករក្សាសិល5គាត់នៅតែច្រៀងគាត់នៅតែអីអាមុខរបស់គាត់អញ្ចឹងយើងអរឯងអរតាឃើញទេអានេះ យើងព្រមទទួលយកនៅអ្វីដែលគាត់ល្អថងដែលគាត់ស្ដាប់យល់ហើយជួនកាលគាត់បញ្ចូលពីអប់រំនៅក្នុងចម្រៀងគាត់បន្តិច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 ទៅក្នុងសង្គមទៀតយើងអហ៎អទៀតកណ្ណាទួននាមួយថតរឿងប្រាស់ហ្នឹងយើងចង់ជួបសឹងអីអ្នកខ្លះណា បាទលោកគ្រូ ហ្នឹងហើយទៅមើលគាត់មិនស្រួលនៅផឹកស្រាប់ឯនោះអី បាទ គាត់ជិះប្រហែលហ្នឹងគេលោកគាត់អត់ផឹកមិនដឹងទេអាហ្នឹងរឿងរបស់គាត់អូគ្រាន់តែថាគ្រាន់តែអូបាម៉ាហ្នឹងមកសំពះរូបពុទ្ធតែបន្តិចហ្នឹងយើងអណា បាទ ហើយចុះអានៅខាងក្រោយគេទៅប៉ាយប្រាស់គេផ្សេងហ្នឹង បាទ ចេះរំលេចយកអញ្ចឹងខ្ញុំចង់និយាយនេះគ្រាន់តែក្តោបន័យថាមូលហេតុដែលមេគាពធនេះវាឆ្ងាយពីសង្គមយើងមានយើងជាហេតុ បាទលោកគ្រូ ព្រោះយើងថាណែអ្នកធัวតលអញ្ចែអ្នកធัวតលអញ្ចោហើយមនុស្សចង់សបាយមិនហ៊ានពាក់ផ្លាកអ្នកធัวមិនអញ្ចឹងនេះនេះគេថាឲ្យចង់ងាប់ឯនេះ បាទ នេះមិនមែនអ្នកផ្សាយធัวផងមែនទេ បាទ មិនមែនអ្នកផ្សាយធัวផងគេថាមិនខ្លះមើលមើល អឺគេថាចេះដល់ពេលជួបមុខអញ្ចឹងគឺគេលក្ខណៈប៊ូលីហ្មង cancel ឯងខែ cancel ឯងរៀនធម៌រៀនអីចឹងលោកគ្រូហើយកូនសិស្សលោកគ្រូអីចឹងទៀតទេតាមពិតខ្ញុំរៀនបានតិចទេហើយដល់ពេលដែលជួបគេម្ដងម្ដងគេនិយាយចឹងពេលខ្លះអឺអន់ចិត្តនឹងចិត្តយើងអន់ទៀតលោកគ្រូដល់ពេលរលឹកមកវិញអេធម្មតាឯងគេគេចង់និយាយគេនិយាយទៅ ហ្នឹងហើយ ហើយថាអ្នករៀនធម៌រៀនអីហើយមិនមករំមកច្រៀងអីអញ្ចឹងហើយទៅកន្លែងសុវ័យអត់បានខ្ញុំក៏និយាយថាអីសូម្បីតែអ្នករក្សាអបោសុតក៏អាចច្រៀងរំបានដែរព្រោះការរក្សាអបោសុតយើងរក្សាតែថ្ងៃដែលយើងរក្សាទៅមិនអញ្ចឹងលោកគ្រូពេលផុតពីថ្ងៃហ្នឹងយើងអាចជួបជុំពេលយើងជួបជុំបងប្អូនទៅយើងអាចច្រៀងរំទៅបើសិនជាយើងជាអ្នកចម្រៀងអញ្ចឹងយើងរក្សាអបោសុតយើងមុខរបរយើងត្រូវបោះបង់ចោលមែនខ្ញុំក៏បញ្យល់ថងនឹងដែរតែការបញ្យល់របស់ខ្ញុំហ្នឹងខុសឬត្រូវលោកគ្រូជួយបន្ថែមតិចអាហ្នឹងវាត្រូវតាមកម្រិតយើងយល់អញ្ចឹងណាប៉ុន្តែខ្ញុំគ្រាន់តែចង់និយាយទៅតិចទៅថាអ្វីៗកើតឡើងវាសុទ្ធតែសមតាមហេតុម្នាក់ម្នាក់ជាចង់បានមនុស្សដែលមិនសាហាវឧទាហរណ៍ថាក្មេងកាន់ដាវសាមរ៉ៃកាប់គ្នាទៅម្នាក់ម្នាក់ជីងជេវាសាហាវជាងសត្វអីចេះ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 បើគ្នាគ្មានធម៌ក្នុងចិត្តប៉ុណ្ណឹងហ្នឹងហើយអញ្ចឹងគ្នាទៅរំក៏ដោយបើសិនជាគាត់មានសិល5ក្នុងខ្លួនក៏រំទៅរំមានដាច់សិល5ណាចា៎បើគាត់ខឹងគាត់ចង់សម្លាប់ចង់អីគាត់នឹកឃើញថាគាត់រក្សាសិលគាត់មិនសម្លាប់អាហ្នឹងអាចល្អឯងល្អឯងល្អត្រឹមកម្រិតហ្នឹងហ្នឹងប៉ុន្តែដោយសារធម៌នឹងមិនអាចចូលទៅដល់ក្មេងស្ទាវទាំងអស់នឹងបានណាពួកយើងអ្នកបង្អាប់ធម៌នឹងជាអ្នករួមចំណែកធ្វើឲ្យធម៌នឹងចូលមិនដល់សង្គមព្រោះឲ្យតែនឹកធម៌ណែត្រូវធ្វើអញ្ចេះត្រូវកតឹមតឹមត្រូវនៅស្ងៀមមិនត្រូវស្រៀងទេហើយចុះក្មេងអ្វីប៉ុណ្ណឹងវាមិនពេញចិត្តស្រៀងហ្នឹងបាទណាអញ្ចឹងយើងមានន័យថាម៉េចថាអ្នកធម៌ទាល់តែឈប់ស្រៀងអញ្ចឹងឲ្យក្មេងវាមករកធម៌រួចទេបាទលោកហ្នឹងហើយភាពសាហាវវាមិននៅពេញសង្គមហ្នឹងហើយហ្នឹងហើយយូរៗទៅមានតែចាស់ចាស់ថាអ្នកធម៌អ្នកអាចាស់ចាស់ខ្ញុំថាមិនបាច់ធម៌អាគាត់គ្មានទៅកាប់គ្នាស្អីបាទព្រោះធម៌អាគាត់ហ្នឹងក៏មិនយល់ស្អីដែរទៅតែសម្មាសម្មាហ្នឹងហ្នឹងហើយអញ្ចឹងបានថាស្អីដែលយើងបញ្ចេញទៅហ្នឹងណាទោះបីជាខ្ញុំកំពុងនិយាយនេះក៏ដោយស្ដាប់បានតែអ្នកយកទៅគិតទេអ្នកមិនគិតហ្នឹងថាខ្ញុំនិយាយដោះខ្លួនដើម្បីខ្លួនឯងបានច្រៀងបានសប្បាយថាខ្ញុំមិនបាច់ដោះតែខ្ញុំត្រូវធ្វើអីខ្ញុំធ្វើហ្នឹងហើយព្រោះខ្ញុំអត់មានស៊ីប្រាក់ខែអ្នកទាំងអស់គ្នាហ្នឹងហើយហ្នឹងហើយប៉ុន្តែខ្ញុំគ្រាន់តែលោមូលហេតុថាហេតុអីបានជាពុទ្ធសាសនាទល់តែ 90% ជាងតែធម៌ជ្រាបដល់សង្គមយើងអត់កើតយើងអ្នកពេបជ្រាយធម៌នឹងឯងអ្នករារាំងមិនឲ្យធម៌នឹងជ្រាបចូលកើតថាអ្នកធម៌ទល់អញ្ចេះទល់អញ្ចោះយើងអ្នកថាហើយអ្នកស្ដាប់ធម៌មុំឡើងរួញបើសុធាអត់មុំនេះគេថាមុំរួញណាជាងក្មេងខ្ញុំមិនហ៊ានចូលរៀនទេទៅរៀនត្រូវតែតឹមតឹមហ្នឹងហើយចង់បានកូនល្អដល់កូនទៅដើរសែបគ្រឿងញៀនគ្រឿងអីតែមែនតើទៅក្មេងបើគាត់ចង់រំចង់អីធម្មតាមានទៅស្អីអាហ្នឹងយើងអនុគ្រោះគ្នាប៉ុណ្ណឹងទៅប៉ុន្តែយើងអប់រំសិលធម៌ខ្លះខ្លះដូចជាអំពើហិង្សាស្អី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 តាមដាប់បណ្ដោយបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងយូរយូរគាត់យល់អកុសលនឹងស្អីយូរយូរគាត់លះរងអស់ហ្នឹងជាប់ប៉ុណ្ណឹងហើយបញ្ចប់នេះ MC ចាសូមអរគុណលោកគ្រូដែលបានចូលរួមធម្មអ្នកសប្បាយថ្ងៃនេះពេលរាត្រីនេះអញ្ចឹងសូមលោកគ្រូពេទ្យជួយបញ្ចប់កម្មវិធីផងខ្ញុំចាំសូមតដានតិចទៀតថាជាទូទៅអ្នកដែលគាត់មានវិបត្តិផ្លូវចិត្តលោកគ្រូគាត់អត់ដឹងថាគាត់នឹងមានវិបត្តិផ្លូវចិត្តតាំងពីកើតទេណាបាទចាឈឺផ្លូវចិត្តណាមិនមានទោសៈនិងលោភៈចាបាទអកុសលហ្នឹងគឺកើតតាំងពីកើតមកតែគាត់អត់ដឹងទេដល់ពេលវាពូនទៅពូនទៅលោកគ្រូគោនឹងក្រាស់ទៅទៅជាបញ្ហាធ្វើរស់នៅលេងចង់កើតបានគាត់មករកហើយដល់មករកហ្នឹងប្រៀបបានដូចចេះឯងលោកគ្រូបុគ្គលម្នាក់ដែលអត់ចេះអីសោះហើយចង់មកក្លាយជាគ្រូពេទ្យដើម្បីធ្វើការព្យាបាលកន្លែងយើងហើយយើងយកដែរអត់ទេមិនដែលរៀនសិនរៀនមកបងនឹងយកឲ្យតណៃមានសញ្ញាបត្រត្រឹមត្រូវគឺបងនឹងយកតែមុនយកនឹងធ្វើតេស្តទៀតណាតែអត់ចេះមានសញ្ញាបត្រទេចាអញ្ចឹងបានជាទូទៅអ្នកដែលមានបញ្ហាផ្លូវចិត្តទាំងឡាយលោកគ្រូឲ្យទៅរៀនលោកគ្រូពេលដែលរៀនហើយយកមកធ្វើតេស្តដល់ធ្វើតេស្តឃើញតែគាត់មានចំណេះដឹងពិតប្រាកដហើយបានយកធ្វើការអញ្ចឹងដូចចំណុចនេះដែរឲ្យទៅរៀនចិត្តចេតសិករូបហ្នឹងឲ្យយល់អាហ្នឹងហើយមកដើម្បីទាញឲ្យយល់ថាអ្វីទៅជាកុសលអ្វីទៅជាអកុសលហើយផលវាយ៉ាងម៉េចអញ្ចឹងគាត់នឹងមានឧបាយដោះដោយខ្លួនឯងតែរៀនចេះបាននឹងព្រមទទួលយល់បានលុះតែមានសទ្ធា ចា បើប្រពុតមិនដឹងមានមែនអត់ផងហ្នឹងកើតទេកើតទេវីវនៅអញ្ចឹងអត់សទ្ធាក៏រៀនអត់ចេះដែរហើយអ្នកដែលបុគ្គលមួយចំនួនដែលទៅគេធ្វើតបៈធម៌លោកហ្នឹងតបៈធម៌ត្រូវលោកពេលខ្លះ ដូចថ្ងៃមុននេះគាត់មានសួរថាតើរៀនពីណាតាណាគួរតែខ្ញុំនឹងទៅសមាធិឬរៀនចិត្តចេតសិកមុននេះសំណួរគាត់នឹងពិសេសណា ចា អញ្ចឹងខ្ញុំគាត់តែខ្ញុំយល់ខ្ញុំយល់ថាប្រហែលជាគ្រូទាំងឡាយនឹងយល់ថាមិនយល់ថាទេដំណើរព្រះអង្គមិនទៅចេញចាក់ពីនគរមិនទៅចូលព្រៃចូលអី ចា រកកន្លែងស្ងប់ស្ងាត់ដើម្បីសមាធិហ្នឹងក្នុងរឿងគឺអញ្ចឹងខ្ញុំមើលរឿងគឺឃើញអញ្ចឹងមែន អញ្ចឹងប្រហែលជាដំណើរព្រះអង្គហ្នឹងហើយទោះតែឃើញខ្លួនឯងហ្មងមិនហៅថាបញ្ញាបើមានអក្សរអីរៀនត្រឹមត្រូវមិនមែនជាបញ្ញាទេយល់អញ្ចឹងហ៎អញ្ចឹងក៏ខំទៅភ្នែនហ្នឹងតាមព្រះអង្គកែងលោកវាឃើញតែឃើញមកត្រាស់ដឹងអាហ្នឹងត្រាស់ដឹងតែហ្មងចុះចុះឃើញខ្លួនឯងគ្រូបើធ្វើសម្រេចធម៌រៀនរបស់ព្រះអង្គហើយទៅសម្រេចធម៌ ចា មួយទៀតអត់ទេអត់រៀនរបស់ព្រះអង្គទេគឺធ្វើដំណើរតាមព្រះអង្គ ចា ហើយបើបានយល់មកសម្រេចធម៌របស់គេមែនបើបានមែនណា ចា ណាគេទៅជាពពុទ្ធហ្មងនៅសម្រេចធម៌ពពុទ្ធមានន័យថាសម្រេចចេះដឹងឯងលោកគ្រូណាកន្លែងហ្នឹងចុងក្រោយបើសិនមកព្រះអរហន្តគាត់គាត់រៀនតាមមេគាព្រះអង្គហើយគាត់សម្រេចធម៌ហ្នឹងមិនមែនពពុទ្ធទេពពុទ្ធគឺត្រាស់ដឹងឯងកន្លែងហ្នឹងឃើញខ្លួនឯងអញ្ចឹងគាត់ឃើញអញ្ចឹងមកគាត់ទៅធ្វើតាមហ្នឹងធ្វើតាមដំណើររបស់ព្រះអង្គតែដល់ពេលសូត្រស្វាកតោអឺស្វាកតោភគវតាធម្មោឃើញទេ អញ្ចឹងមានតែបរិយ័តទេដែលព្រះអង្គសម្ដែងដោយល្អនោះឃើញណាសូត្រសូត្រអញ្ចឹងហើយដល់ទៅទៅចុះឃើញទេភ្លេចចោលបរិយ័តឃើញអត់អញ្ចឹងសំណួរក៏ធ្វើគួរតែទៅនោះទៅធ្វើតាមដំណើរព្រះអង្គឬក៏មករៀនអានេះសិនខ្ញុំប្រាប់គាត់ថាឧទាហរណ៍ថាឥឡូវបងឯងបងឯងនេះជាបងឯងហើយមានកូន2 3នាក់ឬក៏5នាក់ទៅហើយនៅក្នុងព្រៃទៀត ចា ឬក៏នៅណាក៏បានដែរតែអត់ទឹកផឹកទេហើយក៏ខំដើររាប់រយគីឡូដីមុតបន្លាផងអីផងភ័យផងអផងងាប់បានទឹកផឹកដល់រររមកទឹកវានៅក្រោយផ្ទះឬក៏នៅក្រោយកពូតដែលខ្លួនឯងកំពុងនៅ ចា អញ្ចឹងប្រើដល់ពេលដែលខ្លួនឯងឃើញទឹកដងមកដល់ផ្ទះហើយដល់ពេលយើងត្រូវប្រើកូនទៅដងទៅឬក៏ប្រាប់កំពុងទឹកកូននោះឲ្យកូនហ្នឹងដើរតាមយើងរាប់រយគីឡូដីនោះឬក៏ប្រាប់អាឃើញនេះមិនប្រាប់អាគាត់ឃើញនេះ ចា មិនផ្លូវកាត់ហើយផ្លូវកាត់បរិយ័តនេះព្រះអង្គស្រែកសូត្ររាល់ថ្ងៃអូដូចព្រះអង្គសានជាអញ្ចឹងគាត់ទៅបួសពីទូចសាមណេរហ្នឹងក៏អត់ចេះដូចតែយើងមែនទេលោកគ្រូមែនទេនៅមុខនេះគាត់តែចិត្តចង់បួសចង់បានប្រពន្ធដើម្បីសម័យមុនពេញនិយមបួសមែនលោកគ្រូសាកាលណាបួសឬតាខ្ញុំថាឲ្យតែបួសសឹកមកពីច្រើនគឺលើកូនឲ្យមែនឲ្យតែតិនតិនហ្នឹងណាបាទហ្នឹងតាខ្ញុំគាត់ថាទេអញ្ចឹងលោកគ្រូបែបអញ្ចឹងហើយដល់ពេលគាត់លោកគ្រូបួសតាំងពីសាមណេររហូតដល់ពីខូចរហូតមកដល់ដែលបង្កើតនៅមេរៀនឲ្យយើងរៀនបាននេះ ចា លោកគ្រូមានឲ្យទៅបួសតាមគាត់ពីសាមណេរហ្នឹងឯណា ត្រូវ អេបងឯងរៀនចង់ចេះដូចខ្ញុំទើបទៅបួសដូចខ្ញុំសិនទៅមានចឹងឯណាគាត់ឃើញនេះនេះចិត្តចេតសិករូបឯនេះជាផ្លូវឃើញទេហើយចឹងបានថាសួរដល់ឥឡូវតែរៀនតាមណាចឹងបរិយ័តធម៌សិនបរិយ័តជាបច្ច័យឲ្យបដិបត្តិ យល់ច្បាស់ហ្មង បើអត់មានបរិយ័តទេទៅបដិបត្តិយ៉ាងម៉េចឧទាហរណ៍ខ្ញុំរៀនពេទ្យ3ឆ្នាំសិនណាបានគេឲ្យទៅស្តាណាហើយស្តាស្តាស្តារៀនហ្នឹង ស្ដាររៀន រៀនពីរបៀបស្រួលមើលស្ទាបគោះស្ដាប់ពេទ្យណា ចា អូពិនិត្យបេះដូងយ៉ាងម៉េចសួតយ៉ាងម៉េចអូឆ្អឹងបាក់ស្ទាបម៉េចរៀនទេក៏រៀនទេទ្រឹស្ដីអូទៅចាក់ថ្នាំសារាងម៉េចគេចាក់ដាក់អាមុខវាឡើងលើមុខចុះក្រោមទៀតមកជួលមុខចំណិតណា ចា ហ្នឹងហើយរៀនចឹងទាំងអស់អូទៅដល់ពេលចាក់សេរ៉ូមត្រូវការប្រើទ្រុសយ៉ាងម៉េចស្ការវ៉ែនយ៉ាងម៉េចការទៅយ៉ាងម៉េចឃើញទេបិទស្កុតម៉េចបរៀនទាំងអស់ទ្រឹស្ដី3ឆ្នាំឬក៏4ឆ្នាំបានគេឲ្យទៅអនុវត្ត ចា អញ្ចឹងអាទ្រឹស្ដីហ្នឹងវាដូចតែបរិយ័តហ្នឹងអញ្ចឹងដល់ពេលអាទៅអនុវត្តហ្នឹងបដិបត្តិហ្នឹងដល់អនុវត្តអនុវត្តអាបរិយ័តហ្នឹងណាហើយបើអត់រៀនអីសោះលើចូលទៅពេទ្យមួយខ្ញុំតាអូនអូនវិញចាប់អីគ្រូ ចា ចាប់អីវាអត់រងឡើងចាប់ឃើញណាមែនអត់ អូវេះវេះវេះ ចា អូវេះវេះ ហ្មង អើយហើយដល់ពេលខ្ញុំបញ្យល់អញ្ចឹងហើយហ្នឹងណាអាហ្នឹងផ្សេងគ្រូអាហ្នឹងផ្សេងអញ្ចឹងទៀតណា តប ខ្ញុំអត់ទេខ្ញុំមើលសភៅមួយថាយ៉ាងយូរ7ឆ្នាំហើយបដិបត្តិឲ្យត្រូវឥឡូវខ្ញុំបដិបត្តិបាន2ឆ្នាំហើយនៅខ្វះតែ5ឆ្នាំទៀតទេសម្រាប់ធរណែឃើញទេហើយសួរទ្រឹស្ដីនៅណាវាអត់បរិយាណាអត់ណាហើយបើអត់មានបរិយាទៅបដិបើអត់មានបរិយាទេទៅបដិបត្តិអាម៉េចបានឧទាហរណ៍ចេះខ្ញុំឧទាហរណ៍យល់ទៀតថាយើងមិនជាគ្រូពេទ្យទេណា ចា មិនបាច់រៀនទេទៅគេដាក់ថ្នាំមកទូ ចា ហើយជំងឺវងដេចឹងចេះតែយកថ្នាំលេបព្រាវព្រាវលូដល់ក្តៅខ្លួនដាក់ប៉ារ៉ាទៅវាធូរដែរហ្នឹងស្រាប់តែយកដាក់ចំអាមួយដេកដេកទួលភ្លឺអត់ក្រកឃើញអត់អាក្តៅនៅតែក្តៅតែជំងឺដេកអត់ក្រក ចា វាថ្នាំច្បោកច្បល់ចឹងហើយចុះបើយើងដឹងអូអានេះប៉ារ៉ាថ្នាំត្រជាក់អានេះថ្នាំមួយដេកទេអានេះថ្នាំកាពះទេអានោះថ្នាំអានេះបាត់ចុកពោះទេអានោះទប់រាកទេយកដាក់ទៅមិនប្រកាសថាដាក់ទៅត្រូវទៀតដឹងហើយហ្នឹងមិនប្រកាសត្រូវទេអូឥឡូវយើងលើកថាជំងឺរាកមួយចុះនេះប្រាប់ណាំណាំរៀនលេបដល់លេបទៅជួនកាលទៅ លាបចូលក្នុងកាពះពវៀនអាពវៀនមិនទាន់ស្រូបផងហ្នឹងវារាកចេញមកអស់អស់ថ្នាំហ្នឹងបាត់វាអត់ទាន់បានស្រូបទេដោយសារទឹកវាច្រើនដោយសារកម្លាំងអាកម្លាំងពវៀនវាច្រានខ្លាំងពេក ផលគេមិនប្រកាសថាត្រូវ ហ្នឹងហើយឃើញទេមិនប្រកាសថាលោថ្នាំទៅដាក់ហ្នឹងគាត់ទៅចេះឥឡូវដូចគ្រុនឈាមឥឡូវនិយាយគ្រុនឈាមមិនប្រកាសថាប្រើថ្នាំប៉ារ៉ាទៅទៅចេះនោះគេមានផ្សំជាសេរ៉ូមជួយដាក់តាមសរសៃរហូតដើម្បីឲ្យត្រជាក់ឈាមហ្នឹងទី1ទី2គេប្រើទឹកគ្របទៀតឃើញទេ ចា មិនប្រកាសថាដឹងថ្នាំឲ្យដាក់ទៅជាទេណាពេទ្យណានិយាយពេទ្យហើយធေါ်ដូចគ្នាមិនប្រកាសថាអ្នកឯងបរៀនធေါ်ហ្នឹងទៅរៀនទៅយល់ឃើញទេចឹងណាចង់ខ្លាចជាគ្រូពេទ្យទៅរៀនពេទ្យហើយមិនប្រកាសថាអ្នករៀនពេទ្យហ្នឹងចប់មកបានសញ្ញាបត្រធ្វើការកើតទេធေါ်ហ្នឹងដូចគ្នាចឹងបានលើកមួយទៀតបងស្រីម្នាក់ហ្នឹងលោកគ្រូដូចជាដើរតាមមួយលោកគ្រូរហូតហ្មងខ្ញុំថាធ្វើម៉េចទេបើវាបច្ច័យគ្រប់តែប៉ុណ្ណឹងតែមកដើររហូតចឹងនឹងធ្វើម៉េចចុះលោកគ្រូសង្ឃឹមថាថ្ងៃក្រោយសទ្ធាទ្រោមទេសទ្ធាទ្រោមមានខ្ញុំបែកពីលោកគ្រូខ្ញុំថាសទ្ធានឹងទ្រោម ចា ព្រះអង្គសម្ដែងថាកុំទុកចិត្តរបស់មិនទៀងក៏ប៉ុន្តែជឿជាក់ថាកកបិតណាប្រើបដាសំលៀងបដាមុតទេ មុត មុតមុតទៅដល់គល់មែនទេ ចា ណៅហើយអញ្ចឹងទ្រោមទ្រោមយើងមិនដឹងតែ ចា ប្រើបដាសំលៀងបដា ចា តែសំលៀងហ្នឹងសំលៀងមកទៀតទើបតែចេះសំលៀងទៀត ចា ទើបតែដាក់ប្រឆាត់ចេះចេះលៀងកបិតទេចេះអត់ ចេះតា អើហើយជិះយកមុខវាដាក់ចេះហ៊ូហ៊ូសំលៀងដែរតែហ៊ូឲ្យកន្ទិបនោះ ចា វាភ្លឺដែរវាវាវាថ្មីដែរពណ៌សដែរតែកន្ទិបឃើញទេ ចា តែតែចេះសំលៀងទៀតបានមុតណាសំលៀងមិនស្រួលស្ពាល់ក្រាញ់គាត់ស្ពាល់ក្រាញ់ទៅគូស្គាល់ស្ពាល់ឬដែរមានបាត់យល់ហើយហ្នឹងមានថាយើងយើងសំលៀងចុចមុខវាយកចេះអាចចុចមុខមុតបានផ្លែទេបើសំលៀងឲ្យស្ដើងស្បូតទៅកបិតចិត្តថ្នោតអីគេសំលៀងស្បូតចឹងហើយកោសក់ដាច់ឃើញទេចឹងហើយបើសិនបើដើរជាមួយលោកគ្រូក៏ដើរប្រឹងស្ដាប់ក៏ប្រឹងរៀនក៏រៀនហើយបើវាទ្រូងទៅធ្វើម៉េចលោកគ្រូមែនទេ តាមដំណើរ បើសទ្ធាវាទ្រូងទៅធ្វើម៉េច ចា អេអត់ទេខ្ញុំឈប់ដើរមួយលោកគ្រូហ្នឹងណាតែដើរផ្សាយខ្លួនឯងតែហ្មងឈប់ដើរជាមួយគ្រូហ្នឹងយើងមិនដឹងលោកគ្រូណាតែសួរថាសទ្ធាទ្រោមទ្រោមខ្ញុំមិនដឹងមើលក្រងឯងពងដោះខាត់ដែរណាហើយក៏បាត់ដឹងមុតមុតពងចម្លៀងដែរណាតែចម្លៀងត្រូវមុតទៀតហើយបើចម្លៀងមិនត្រូវទេអាងិលមុខនឹងឯងយើងមានអីទេអញ្ចឹងក៏សូមអធិស្ឋានដល់អ្នកស្ដាប់ផងបើខុសឆ្គងជេរក៏ជេរទៅសរសើរក៏សរសើរទៅមិនអីទេ ចឹងហើយពេលនេះម៉ោងនេះគឺនៅតែដើរជាមួយលោកគ្រូស្អែកអត់ដឹងទេស្អែកមុំទៀងនៅលោយប់ហ្នឹងនេះយីចុះអឺនិយាយរឿងងាប់មួយទៀតមនុស្សយើងមិនយល់ទេឡានមួយទាំងមូលឡានមួយទាំងមូលខ្វះតែបច្ច័យណាមួយទូចទេបើយើងទៅយល់ពីរឿងគ្រឿងម៉ាស៊ីនណា ចា ខ្វះអាទូចណាមួយដែលឡើងបាញ់ប្រេងរូបបិចអីឬដែលបើខ្ញុំដោះធ្វើម៉ាស៊ីនមួយពុកខ្ញុំដឹងតួម៉ាស៊ីនប៉ុណ្ណានេះបិចប៉ុណ្ណធូកឯណា បិចទូចឯខ្វះបច្ច័យបិចទូចមួយឬក៏ច្បាប់មានកញ្ចក់សេះវាកញ្ចក់សេះហ្នឹងទូចទូចឯប៉ុនប៉ុនលេវអាវ ចា តែអត់អាហ្នឹងម៉ាស៊ីនអត់ឆេះទេ អឺ ហ្នឹងតួម៉ាស៊ីន ចា យល់អត់ហើយជាងម៉ាស៊ីនគេដឹងថាអូខូចអីខូចអីគេល្វីទៅគេដឹងហើយគេដោះធ្វើទៅវាឆេះវិញហើយគេដល់យើងបច្ច័យណាមួយផ្ដាច់ឲ្យងាប់ទៅទៅវាឆេះវិញយ៉ាងម៉េចហើយដល់ទៅពេលយើងកសលវិច័យនេះសិតតែไปគាំងបេះដូងតាមពិតមិនមែនគាំងបេះដូងទេសាបច្ច័យផ្សេងនោះវារួចមកឲ្យនោះឃើញឯខ្វះតែទីឡានប៉ុណ្ណានេះម៉ាស៊ីននិយាយទៅទម្ងន់ដូចថាមួយតោនហើយខ្វះតែទីប៉ុណ្ណធុងក៏អត់ឆេះហើយដល់យើងគ្រូខ្លួនប៉ុណ្ណឹងខ្វះតែណាមួយជួនកាលកតិចខ្លាញ់លោកកតិចខ្លាញ់ណាមួយរត់ចុះរត់ទៅស្ទះនឹងសួតងាប់នៅយប់ហ្នឹងណាមកហើយបើវាស្ទះនឹងខួរក្បាលទៅវាងាប់មកជាហៀងខ្លួនងាប់អីហ្នឹងទៅ ចា អូដល់ទៅពេលយើងទៅពេទ្យតន់ទៅមើលទៅវាស្ទះគេប្រើថ្នាំបរិចថ្នាំលាយខ្លាញ់ហ្នឹងទៅរស់វិញទៅហើយបើវាដាច់សរសៃឈាមដាច់ហើយអត់មានតបានគ្រាន់តែថាបើវាឈាមដាក់ក្នុងខួរក្បាលទៅនៅសើខាងលើណាក្នុងអាលាទៅសើខាងលើចោះដកបូមចេញបានតែបើក្នុងកដាលខួរចោះអត់អត់កើតទេស្លាប់ហើយឃើញទេវាចឹងជួនកាលដោយសារតែដល់ខ្លាញ់ដល់ទូចមួយឯងមកស្ទះសួតងាប់យប់ហ្នឹងហើយដល់យើងត្រូវហើយងាប់តាមពិតវាមានហេតុច្បាស់របស់វាណាតែបើយើងរកវាមិនឃើញទៅស្អី វាងាប់បាត់ហើយមិនដូចឡានណាបើឡានងាប់យើងខ្វេះចុះខ្វេះឡើងដូរនេះដូរនោះឆេះវិញហើយឲ្យយើងទៅឆេះមិនតែបដិសន្ធិបាត់ គេយ៉ាងចឹងដល់ពេលចឹងវាហ្នឹងហើយចឹងអស់ហើយសូមបញ្ចប់តាមប៉ុណ្្នឹងសូមជម្រាបលានិងហ្វាយបង្គំលាបាទសូមអរគុណ